និយាយសបោទឹកចឹងខ្ញុំនិយាយរឿងមួយសិន ចា មមច្រៀងទៀត ហ្នឹងហើយ ឥឡូវអ្នកស្រែហ្នឹងគេតិចទៀនអ្នកក្រុងហើយ អតិចទៀនអី គេថាអ្នកក្រុងមានកម្មវិធីអីអូនិយាយពីហូបចុកណែបើនិយាយពីខាងស្រា ចា សិតតែជីវៈគោលអីណាចននីហិនស៊ីអីមួយដប100 200 300 400តែដល់ផឹករិះថាំ មិនបានរីថាំ ចាក់វិញដូចទឹកស៊ីអ៊ីវចឹងជ្រិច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 មិនដូចអ្នកស្រែអ្នកស្រែ3កានហ្មង3បដង អត់ចាក់ទេ ចាក់ម្ដងមកត្រឡោកហ្មង អាហ្នឹងស្រែអីគេ ណោតជូគេមិនថាមទេធ្វើជ្រិចជ្រិចដូចទឹកស៊ីអ៊ីវចឹងទេ ហើយចុះបងឯងប្រងយកថ្នោតជូរមកចាក់ជ្រិចជ្រិចដែរថ្នោតជូរហ្នឹងស្រាលជាទីបំផុតហើយ អាហ្នឹងស្វឹងដូចគ្នាទេផឹកច្រើនស្វឹងដូចគ្នាទេ ហ្នឹងហើយមានអ្នកខ្លះខ្លាចប្រពន្ធណាបង បាទ គេថាខ្លាចប្រពន្ធពីផ្ទះមកនោះ អាខ្លាចប្រពន្ធហ្នឹងគេមានច្រកពីរ ច្រកពីរ ណែច្រកពីរច្រកពីរហ្នឹងគេថាគេដាក់ផ្លាកមួយអ្នកអត់ខ្លាចប្រពន្ធគេចូលទិញអីវ៉ាន់ហ្នឹងណា ចា អើដូច store គេលក់អីវ៉ាន់អញ្ចឹងនៅស្រុកគេនោះទេ ចា ស្រាប់ដែលគេដាក់អ្នកអត់ខ្លាចប្រពន្ធចូលច្រក អ្នកមិនខ្លាចប្រពន្ធច្រកនេះ ខាងឆ្វេង ចា ហើយអ្នកខ្លាចប្រពន្ធចូលច្រកខាងស្ដាំ អ ស្រាប់តែមានមកទាំងវងមកហើយគេស្គាល់គ្នាអស់ហើយគ្នាគេហ្នឹងណា ចា អ្នកអត់ខ្លាចប្រពន្ធគេចូលផ្លុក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 ស្រាប់អ្នកដែលខ្លាចប្រពន្ធទៅចូលមួយទេ ចា តែស្រាប់មានមួយទៀតគេដឹងថាអ្នកនឹងខ្លាចប្រពន្ធខ្លាំងណា ចា ស្រាប់អានេះគេដើរមកចូលអាកន្លែងច្រកអត់ខ្លាចប្រពន្ធអ្នកដែលអត់ខ្លាចប្រពន្ធច្រើនណាស់ណាអញដឹងហើយប្រពន្ធឯងវាយរាល់ថ្ងៃទេអញ្ចឹងនៅចូលខាងនោះអេអត់ទេអត់ចូលទេនៅក្រាញចូលនៅខាង អ្នកអត់ខ្លាច អ្នកអត់ខ្លាចប្រពន្ធ ចា ដល់ពេលគេថាឲ្យចូលខាងនោះទៅប្រពន្ធឯងវាយងាប់ឥឡូវហើយ អើ មិនចឹងតែគេដឹងចាប់អេអត់ទេឲ្យចូលខាងនេះឲ្យចូលខុសហើយចូលខាងនោះខុសអីអញស្ដាប់ប្រពន្ធអញបានអញចូលនេះណាប្រពន្ធអញផ្ដាំពីនោះមកឲ្យចូលច្រកហ្នឹងណាវាខ្លាចតាំងពីផ្ទះមក ខ្លាចតាំងពីផ្ទះមក ហ្នឹងហើយ បើមួយទៀត មានស្រី ស្រី ហ្នឹងស្រីមកដែរគេចូលខាងច្រកខ្លាចប្រពន្ធ ចា ស្រាប់គេថាហីអូចុះខាងនេះក៏ប្រុសចូលតើហើយនាងស្រីមិនបានមកចូលច្រកនៅខ្លាចប្រពន្ធដែរខ្ញុំខ្លាចប្រពន្ធដែរថាអូហើយនាងស្រីមានប្រពន្ធអត់ទេខ្ញុំប្រពន្ធចុងខ្ញុំខ្លាចប្រពន្ធដើម ខ្លាចដូចគ្នាណោះ ខ្លាចដូចគ្នា មិនងាយទេ ហ្នឹងហើយព្រោះប្រពន្ធដើមគេស្របច្បាប់ ហ្នឹងហើយ អញ្ចឹងគេមានសិទ្ធមួយទៀតគេទៅមកពីអាមេរិក អូទៅមកពីអាមេរិក គេទៅលេង នៅ ទៅលេងអាមេរិកទៅក៏ទៅដល់ទេគេនាំដើរទៅខាងពួកស្ប៉ានីសអីណាមិត្តភ័ក្តិស្គាល់គ្នាអញ្ចឹងទៅក៏ហុយគេមើលតាម DVD អាមេរិកហ្នឹងយ៉ាងម៉េចយ៉ាងម៉េចអីចឹងណា ចា មិនដឹងអាម៉េចស្រាប់តែមកវិញនៅជាមួយប្រពន្ធមួយយប់ស្រាប់ស្អែកឡើងក្អកជាប់រហូត ក្អក ហុយនិយាយទៅស្អកចេះឆ្ងល់ដល់ពេទ្យពិនិត្យមើលរូមនៅកឡោតណា អូជួនកាលសក់ចូលសក់អីហ្នឹងបងគាត់ទៅកន្លែងហាងកាត់សក់ហ្នឹងណា ចាប់ប្រពេទ្យទាញមករួញហ្នឹងហើយ ដឹងមិន អត់ទេបើកាត់ចំសក់គេអ៊ុតទៅវារួញហើយ អើបែបចឹងហើយ ហ្នឹងហើយសក់គេអ៊ុតក៏រួញហើយ បានបាក់ ហើយឃើញហើយបង ដល់វាមនុស្សយើងវាជឿនលឿនទៅវាទៅចឹង កាលមុនខ្ញុំមករំធុងបាសខ្ញុំចង់ដឹងថាធុងបាសបងឯងគេជួលមកយប់ហ្មង ណែធុងបាសកាលភ្ជុំខ្ញុំដាក់ឲ្យគេ អ ជួលមកយប់20ម៉ឺន 20ម៉ឺនអូថោកដែរណាស្រុកខ្ញុំតែ5 10ម៉ឺនទេ អេ5 10ម៉ឺនអីមានមកយប់30ម៉ឺន មិនបាន30ម៉ឺនឡៃម៉េះ គិតទាំងពេទ្យ មិនបានគិតទាំងពេទ្យ ណាដល់ស្វឹងនោះវាយគ្នាអីទៅពេទ្យនៅហ្នឹង ឥឡូវគេលែងហើយ តែឥឡូវអស់ហើយអត់មានទេ អូឥឡូវចាស់ពង30ពង40តែគាត់ធ្វើស្រែហើយប្រមូលផលហើយបានស្រូវច្រើនហើយគាត់ជួលធុងបាសមករំអូចាស់រំលយណាស្លាស់ដៃរៀមអង្គវឲ្យស្រីឆ្លើយតែហេតុដេញឡើយឲ្យបងជឿផ្សាបើស្រឡាញ់ស្រីដេចមិនវាចាមើលឲ្យបងជឿផ្សាសានចំបាយ ងាប់បដោយ ខ្ញុំរាំអញ្ចឹងកូនខ្ញុំវាទាញទៅផ្ទះវិញវាថាវាខ្មាស់គេខ្ញុំរាំអញ្ចឹងកូនខ្ញុំវាហៅទៅផ្ទះ ស្រោចទឹកអត់ទាន់ដាច់ អីស្រោចទឹកអត់ទាន់ដាច់ស្រោច7វត្តអត់ដាច់ខ្ញុំខឹងពេកឲ្យគោយន្តបុកម្ដងជាបដ ாய் ដូចជាយ៉ាប់ពេកហើយណា បងអើយឥឡូវដឹងមិនទេលោកអ៊ំចាស់ចាស់ហ่า ណា ដល់ទៅពេលគាត់សល់លុយសល់កាក់ច្រើនទៅហ៎ អ ណោះឥឡូវគាត់ធ្វើបន់ណា ធ្វើបន់ចែកអំណោយ ចាគាត់ធ្វើបន់ចែកណាយគាត់ទិញសរងទិញកណាត់ទិញអីបើកឲ្យគេហ៎ហ្នឹងហើយបងឯងចង់បានទេ ណាឯងបើកសរងដែរ អេខ្ញុំហេបើថាបងឯងចង់បើកខ្ញុំបើកឲ្យ ខ្ញុំចង់បើកដែរឲ្យតាថានេះខ្ញុំចង់បានតា ហេបើចង់បានខ្ញុំបើកឲ្យ អើឲ្យតាបើកឲ្យ រួចខ្ញុំខ្លាចស្អីបងឯងម្នាក់គ្រាន់តែសរងហ្នឹងខ្ញុំខ្លាចអីបើក ទេខ្ញុំរកតែគេបើកហ្នឹងតា ខ្ញុំសួរថាឲ្យតែបងឯងចង់បានពិតប្រាកដទេអត់ បាទ បើចង់បានខ្ញុំបើកឲ្យ ខ្ញុំមានបង អត់ទេមិនមានបងទេបើបងឯងចង់បើកបងឯងមិនបានបងពីណាបើខ្ញុំមកធ្វើបងឲ្យបងឯង អេខ្ញុំឲ្យថាបើកខ្ញុំបងចាស់ខ្ញុំមានបងចាស់ខ្ញុំបើកបាន បងចាស់ហ្នឹងបើកបាន ហ្នឹងហើយអាចបងថ្មីអត់បើកកើតទេបើបងចាស់បើកបាន បងចាស់បើកបានមែនបងចាស់ស្អីចេះបងចាស់អុយរនឹកឃើញហើយខ្ញុំឆ្ងល់បងប្អូនស្រីថៃគ្រាន់តែបងចាស់ហ្នឹងមិនមានស្អីហើយចាំបាច់ផ្ទះដៃតែខ្ញុំឆ្ងល់នេះ អា អូបងឯងអត់ដែរស្គាល់បងចាស់ទេ អាហ្នឹងយើងមាន2ឆ្នាំទៅប្រុងទៅរកទិញសាច់ជ្រូក អ យកមកចាប់ឆាយគេ ចា ស្រាប់តែម៉ូតូអីនេះហ្នឹងអត់សូវនិយាយច្រើនទេប្តី ហ្នឹងហើយហើយម៉េច ស្រាប់ជិះម៉ូតូទៅវាឆេះលុតឆេះលុតឆេះលុតអុយប្រពន្ធហ្នឹងនិយាយពីវោហាខ្លាំងណាស់តែអត់ចេះអក្សរទេ អូហ្នឹងហើយ ទៅដល់ជាងម៉ូតូដល់ចង្អុលជាងសំដូឥណ្ឌូនេស៊ីមួយ ស្អីគេដូឥណ្ឌូនេស៊ី ប៊ូស៊ីហ្នឹងអុយគាត់ឥណ្ឌូនេស៊ីហើយប្តីហ្នឹងខាំមាត់អញនិយាយមិន អូ ទាន់ សង្ស័យមានចប៉ែមួយពុះថ្នាលសោមថាពុះអង្គសោមហើយហើយដូរគេ ដូឥណ្ឌូនេស៊ី អូដូឥណ្ឌូនេស៊ីមួយ អុយដល់ទៅពេលនេះទៅប្តីនេះអត់មាត់ទេខាំមាត់ហ្មងអញមកកយ៉ឥឡូវហើយខ្មាស់គេគេក៏ដូរប៊ូស៊ីហ្នឹងបានទៅ អូ អុយក៏ជិះម៉ូតូហ្នឹងបានប្រហែល1គីឡូកន្លែងស្ងាត់ប្តីដាក់ចតុលឈប់ម៉ូតូ ហ្នឹងហើយ ផ្ទះក៏ភ្លៀងប្រពន្ធផាំងផាំងផាំងប្រពន្ធស្អីខឹងអីរឿងអីអញនិយាយមិនទាន់មិញឥណ្ឌូនេស៊ីអញប្រុងផ្ទះកំភ្លៀងនៅហ្នឹងអញផ្ទះហើយ អូគេវាយឲ្យហើយ ហ្នឹងហើយ តែហ្នឹងវាមានអារម្មណ៍ថាខ្មាស់គេ មកគេ បើមិនចេះនិយាយតែនិយាយធ្វើស្អី អើឥណ្ឌូនេស៊ី ឃើញទេ ហ្នឹងដូចតែម្ដាយនេះនោះ ចា ម្ដាយម្ដាយក្មេអាម្ដាយធរតាមើក ហ្នឹងហើយ ហ្នឹងមិននាំយើងទៅជីទៅកោះអីកោះជ្រែនោះ ចា ណាកប៉ាល់ណាកូនធរអញដែរណាកប៉ាល់អ៊ុយពិសេសហ្នឹង ស្អីគេអ៊ុយពិសេស អឺស្អីកប៉ាល់អីយូនីសេស អូយូនីសេសអី ហ្នឹងហើយគាត់ អាហ្នឹងដូចប៉ោយប៉ែតគេថាប៉ោយប៉ែតគេហៅប៉ែតប៉តហ្នឹងហើយហ្នឹងម្ដាយយាយអឿន អូចឹង យាយអឿនតាណាយាយអើយវាទៅលេងប៉ែតប៉តវាទៅលេងរហូតប៉ែតប៉តហ្នឹងហើយចាស់ចាស់ចង្ការគាត់និយាយមិនច្បាស់ទេ យាយអឿនមិនដូរទូរទស្សន៍ ចា ទូរទស្សន៍តូចក៏លក់ឲ្យគេទៅហើយទិញទូរទស្សន៍ធំមក ហ្នឹងហើយ គាត់ថាអីយកចុះទូរទស្សន៍អាតូចចឹងទៅណាលក់ហើយឥឡូវចាំខ្ញុំទិញថ្មីឲ្យមកឯងចូលចិត្តមើលរឿង អូ តែផ្ដាំណែទិញអាក្រោយកុំឲ្យមានអាផ្សាយពាណិជ្ជកម្មច្រើនពេកឲ្យគេដកចេញហ៎ ចុះមានទូទស្សន៍ណា ដាច់រឿងគាត់ ពាណិជ្ជកម្មគេត្រូវតែ sponsor មួយគេត្រូវតែមានពាណិជ្ជកម្មច្រើន ធ្លាប់ឃើញដាវឯង អូខ្ញុំលេងប្រសាក់ឆ្អែតហ្នឹងនេះ ហ្នឹងហើយ ចាពីដើមខ្ញុំលេងប្រសាក់តា ដាវខុសពីមនុស្សណា ដាវដែក ដាវពេលណាគេចង់ចាក់គេដកពីស្រោមទៅចាក់ ចាគេដកស្រោមហើយបានចាក់ទៅមុត ដល់មនុស្សដាក់ស្រោមហើយបាន ស្អីគេដាក់ស្រោមហើយបានស្អី ដាក់ស្រោមហើយបានព្យួរទុក និយាយដាវហ្នឹងណា វាមិនដែរមនុស្សដាក់ស្រោមមកយកទៅភ្ជួរទុកអីមិនបងឯងយកក្បាលចុះក្រោម នំប៉័ងខុសពីមនុស្សដែរ នំប៉័ងថៃ នំប៉័ងត្រូវទឹករីកដល់មនុស្សត្រូវទឹកយូររួញ រួញស្អី ចាំមើលចុះជាត់ត្រីអីជាត់យូររួញចុងដៃចុងជើងអស់ បើថារួញចុងដៃចុងជើងជឿ កង់ខុសពីមនុស្ស ឆ្ងល់រហូតហ្មង កង់បើគេចង់ជិះគេសប់ គេសប់ឲ្យវាតង់ទៅជីទៅវាលឿន ហ្នឹងហើយមនុស្សជិះហើយបានសប់ហ៎ សប់អី ទេសប់ឲ្យដឹងកង់ហ្នឹងវាទម្ងន់ប៉ុណ្ណានេះមនុស្សធំមនុស្សតូចហ៎ អូសើថ្លឹងទង សប់ ន់ទៀត កង់ហ្នឹងហ៎ បើសប់កង់មិនក៏មិនថាកង់ ហ្នឹងហើយខ្ញុំចេះឆ្ងល់ បកែឆ្ងល់ហើយមុខធ្វើភ្លឺភ្លឺដូចឆ្លុះចឹងមុខ អាប៉ោងខុសពីមនុស្សដែរអាប៉ោងហ៎ អាប៉ោងខុសទៀត អាប៉ោងគេក្របហើយបានគេចាក់ អូបើគេចាំត្រូវ ដល់មនុស្សបើកហើយបានស៊ីសង ខ្ញុំជប់លេងជាមួយហ៎លោកគ្រូម៉ាញ់អេមិន អត់ចេះស្ដាប់គេទេអី វាស្ដាប់មិនទាន់វាចេះព្រឺខ្លួននេះ ទូតកកខុសពីមនុស្សដែរទូតកកអស់ ខុសទៀតអា ទូតកកបើយើងចង់ឲ្យអឺចំណៃចំណុកក្នុងទូនឹងវារឹង ចង់ឲ្យភ្លើង ហ្នឹងគេដោតភ្លើង តដោតទៅរឹងហើយ ហ្នឹងហើយទូតកកដោតហើយបានរឹង អា ហើយមនុស្សរឹងហើយបាន អីទៀតអី រឹងហើយបានយកមកកាប់ដាក់កែវនេះ តក តកកហ្នឹងណា អូយបើបកែណាមិនឲ្យគេដោតភ្លើងដែរតើបងឯងក្តៅណា ហ្នឹងហើយមានតែកូននោះខ្ជិល ខ្ជិលហ៎ ហើយគាត់ខំធ្វើស្រែធ្វើចំការតែព្រឹកឡើងគាត់ចេញទៅ អូ គ្រាន់តែដាស់ឲ្យជួយដឹកគូទៅ អូ វានៅអេះអញអេះអញហ្នឹងវាអត់ព្រមទៅទេ ហ្នឹងហើយ នៅអេនអនអេនអនឪពុកហ្នឹងថាណែកូនឯងកើតជំនាន់នេះទេណាបើសិនតែកូនឯងកើតជំនាន់ប៉ុលពតគេវាយចោលបាត់ហើយ ហ្នឹងហើយ ដឹងទេឪវេទនាណាស់ជំនាន់ប៉ុលពតគេប្រើឪប្រៀបដូចគោ អូ ហើយដឹងកូនវាឆ្លើយមកវិញហ្នឹងបែរឪនិយាយច្រឡំដឹងនិយាយម្ដងទៀតមើលប្រៀបឯណាដូចគោប្រៀបដូចអាលោកតាទៅវាអត់យល់អាពាក្យណែឪណែនាំ អូហ្នឹងហើយ ហុយមានណែហុយឪនោះក៏ខំណែនាំណាកូនណាកូនឯងខំរៀនទៅ ចា ហ្នឹងហើយខំរៀនទៅនឹងយើងអ្នកស្រែអ្នកចំការប៉ុន្តែឥឡូវនេះឪហ្នឹងបានទៅធ្វើការងារណាឥឡូវបានរហូតដល់មានលុយទិញម៉ូតូជិះឲ្យកូនទិញឡានឲ្យកូនមានវិឡាមានអីឲ្យកូននៅកូនឯងគិតទៅគិតថាឪហ្នឹងតើកូនអ្នកពីដើមកូនអ្នកក្រទេឪណោះបើជីតាឯងយាយឯងហ្នឹងខំធ្វើស្រែធ្វើភ្លឺសម្បើមណាហុយតាំងពីកាលហ្នឹងមិនទាន់មានជីគីមីអីគាត់អត់ចេះប្រើទេកំឡោះហើយទៅតាមគេហៅថាផលព្រេង ផលព្រេង បាទមានទឹកហ្នឹងក៏មិនទាន់មានបន្លាយមានអីទេហើយចិញ្ចឹមឪហ្នឹងខំរៀនសូត្ររហូតដល់ឥឡូវអញ្ចឹងយ៉ាងម៉េចហ្នឹងគឺថាកូនឯងមានសំណាងណាហើយឪហ្នឹងនៃជីតាកូនឯងហ្នឹងក្រណាឲ្យនឹកឃើញដល់ជីតាផងមិនកូនឯងស្ដាប់បានទេដឹងកូនវាឆ្លើយថាម៉េចទេ ហ្នឹងហើយ អាហ្នឹងសំណាងឪឯង មិនបានសំណាងឪ វាថាអញ្ចឹង មិនបានសំណាងឪ សំណាងខ្ញុំបានកូនអ្នកមានឪឯងតាអ្នកក្រខ្ញុំមិនដឹង អូ វាទៅអញ្ចឹងវិញហើយខំពយល់មកសន្ទុះមានអ្នកសុំទៀនគេមក អូ សុំទៀនទៅសុំអាកូនហ្នឹងហ៎ ចា លោកហើយសុំបានខន់ទិញបាយហូប ហ្នឹងហើយ100 ចាកូននេះគេឲ្យ10000 ឲ្យ10000 កូនគេឲ្យ10000ឲ្យ10000មកសន្ទុះទៅសុំប៉ាវាទៀតនៅចិត្តហ្នឹង ទៅសុំប៉ាវាទៀត ណាសុំប៉ាវាទៀតណែអ្នកសុំទៀនហ្នឹងណាអូលោកម្ចាស់ហើយសុំណែឲ្យបានណែទិញទួចមកប្រហែលក៏បានដែរតាហ្នឹងឲ្យ1000 ឲ្យ1000 ឲ្យ1000ថាអូមើលតានេះចាញ់កូនទៀតអូយកូនគាត់ក្មេងលេងឲ្យ10000ហើយគាត់ចាស់ឲ្យតែ1000ចាដឹងតានឹងថាម៉េចអើវាកូនអ្នកមានអញកូនអ្នកក្រ អូ អើចុះម៉ែឲ្យគាត់ក្រមែនពងពយល់កូន ពងពយល់កូន ណាវាអ្នកមានពួកកូនគាត់មានហ៎ អូ វាកូនអ្នកមាន10000ណាអញអ្នកក្រ1000 អូឡងឲ្យកូនភ្លាមភ្លាមយ៉ាងមក ឡងឲ្យ អើមិនធម្មតា លឹករឿងចិនទេណារឿងហ្នឹងណា ចា ហ្នឹងពុកខ្មែរយើងតែកាលណាស្លាប់ទៅមិនកប់ទេបូជា ចា អញ្ចឹងកាលណាចិនបើស្លាប់ទៅគឺប្រពៃណីគាត់កប់ អូ អញ្ចឹងមានតាមួយគាត់ជរាហើយ អូហ្នឹងហើយគាត់ជរា ដល់គាត់មានកូន3នាក់កូន3នាក់ហ្នឹងគាត់មកផ្ដាំកូន ចា កូនបងប្រាប់ថាកូនបងថាកូនណាពេលប៉ាស្លាប់ទៅណាបើកូនចង់ឲ្យមានរាសីយីអ៊ុនណារ៉ូស៊ី ធូ រកស៊ីមាន ចឹង បាន កូនត្រូវយកប៉ាទៅកប់កដាលព្រៃ អូ ណែដល់ពេលនេះក៏កត់ទុកទៅស្រាប់បើកូនទី2គាត់ផ្ដាំខុសហ្នឹងវិញ គាត់ផ្ដាំផ្សេងទៀត បើសិនជាកូនចង់រកស៊ីមានបានមានហុងស៊ុយកូនយកឪនឹងទៅកប់កណ្ដាលវាល អាមួយកប់ក្នុងព្រៃមួយកប់កណ្ដាលវាល ឪពុកតែមួយ អាពុកតែមួយ ស្រាប់ទៅផ្ដាំកូនពៅទៅវិញ ផ្ដាំកូនទី3ហ្នឹងហ៎ ណាកូនទី3ហ្នឹងកូនហើយកូនពេលណាប៉ាស្លាប់ទៅកូនទៅកប់ក្នុងផ្ទះ អូ ចឹងវិញ កប់កណ្ដាលផ្ទះ ហ្នឹងហើយកណ្ដាលផ្ទះ អូ ដល់តែពេលនេះទៅមិនដឹងធ្វើម៉េច ធ្វើម៉េចឲ្យគាត់ចិត្តកូនទាំង3ហ្នឹងបាន គប់ចិត្តកូនទាំង3 ចាឥឡូវយើងគាត់ត្រូវធ្វើយ៉ាងម៉េច គាត់ស្លាប់ ធ្វើយ៉ាងម៉េចអូ តាបានមួយអាទិត្យក្រោយមកគាត់ក៏ស្លាប់គឺថាចែកគេចែកឲ្យកូនអស់ហើយ អូហ្នឹងហើយហ្នឹងហើយហ្នឹងហើយ ដល់អញ្ចឹងកូនទី1 កូនទី1យ៉ាងម៉េច ណែប៉ានាំបងឯងទៅក្នុងហ្នឹងមួយផ្លែតហ្នឹងបានផ្ដាំផ្ដែថាម៉េចស្រាប់ថាងឲ្យប៉ាស្លាប់ទៅឲ្យខ្ញុំទៅកាប់កប់កដាព្រៃ ហ្នឹងហើយ អាមិនចឹងអុយខ្ញុំមែនទេកូនទី2គាត់ថាឲ្យកប់គាត់កដាលវាល អ ស្រាប់កូនទី3ស៊ូដែរ កណ្ដាលផ្ទះ ឲ្យកប់កដាលផ្ទះអញធ្វើម៉េចទៅចឹងបើខុសគ្នាអញ្ចឹង ឥឡូវធ្វើម៉េច ដល់ទៅពេលទៅក៏គិតឃើញកូនទី1ចុះមកដាក់ឪពុកតែមួយ យ នោះ ល់យល់ កូនទី1ហ្នឹងយកឪពុកហ្នឹងទៅកប់កដាលព្រៃ អឺ កប់កដាលព្រៃហើយមិនដឹងធ្វើម៉េចកូនទី2ហ្នឹងផ្គប់ចិត្តឪពុកត្រូវឆ្ការព្រៃឲ្យអស់ឲ្យនៅវាល ឲ្យវាល ហ្នឹងហើយដល់តែកូនទី3ហ្នឹងគាត់ផ្ដាំថាឲ្យកប់នៅកណ្ដាលផ្ទះក៏ទៅសង់ផ្ទះមួយដ៏ធំនៅពីលើគាត់ហ្នឹងហ្នឹងហើយធ្វើកន្លែងណែម៉ងគាត់ហ្នឹងដូចបន្ទប់គាត់អញ្ចឹង អឺ ដល់នេះរកស៊ីមានទាំងអស់គ្នាទៅ រកស៊ីមានទាំងអស់គ្នា អញ្ចឹងបានថា កូនទី1កប់កណ្ដាលព្រៃកូនទី2ឆ្ការព្រៃចេញកូនទី3សង់ផ្ទះនៅលើភ្នោលោកឪពុកអ្នកម្ដាយ ហ្នឹងហើយ អូចុះក៏លយលយវិញបកែរនឹកឃើញទៀតណា នេះគឺថាគោរពតាមបណ្ដាំមេដាបៃតាគុណមេដាបៃតា អូ ណែនាំមកហ្នឹងគឺគេហៅថាពាក្យពេចន៍សម្ដីរបស់មេដាទូមានហ្នឹងគឺត្រូវល្អកូនណាព្រោះម្ដាយឪពុកមិនដែលទូមានអាពាក្យពេចន៍អាក្រក់មិនដែលឲ្យកូនទៅលួចរបស់គេឲ្យទៅឆក់ប្លន់គេទៅបាញ់គេទេ អើ ឲ្យកូនខំរៀនខំធ្វើការហើយដូចតែកូនខ្លះវាអត់គោរពវាទៅជាមានញៀនថ្នាំ ខ្ញុំដល់ពេលឃើញបងឯងចេះបើភ្នែកហ្នឹងហ្មងទៅកាត់ចេញឲ្យទូចញ៉េប អត់ទេខ្ញុំប្រុងស្លង់ហើយចោះផ្សេងបណ្ដោយ ដាក់កន្លែងផ្សេងវិញហ៎ អូកុំអារឿង ស្លង់ កែហ្នឹងណារឿងកែហ្នឹងកុំឲ្យសោះ អឺថៃ មានគេគ្រោះថ្នាក់ដោយសារកែហ្នឹងហើយ អញ្ចឹង បាទ អាខ្ញុំចង់ធ្វើឲ្យរូបរាងយើងវាស្អាតឲ្យក្មេ ហ្នឹង ងឡើង ហើយ វិញណាបង មាននារីម្នាក់នោះគេសុំដែលនេះហ្នឹងគេធ្វើ សុំលុយប្តីហ៎ហ្នឹង គេធ្វើ ហើយ អន្ទ្រូងឲ្យវាធំ ចា ហ្នឹងហើយដល់ទៅពេលនេះទៅវាចំមកដេញដុកទ័រហ្នឹងវាមិន មិនមែន ប្រសព ជាជំនាញទេ មិនចំជំនាញហ៎ ហ្នឹងហើយ ព្រោះជួនកាលវាអាចខុសចឹងដែរ ចា ខុសជំនាញហ៎មើលមានខ្លះហ្នឹងរៀនខាងភ្លើង អើ ដល់ប្រឡងជាប់ពេទ្យ ប្រឡងជាប់ពេទ្យ បើណាគេឲ្យចាក់ថ្នាំមានតែពេទ្យធ្វើភ្លើង ពេទ្យធ្វើភ្លើងអីពេទ្យធ្វើភ្លើងស្អី តអំពូលហើយដល់ទៅពេលនេះទៅដំណើរបែបចំពេទ្យធ្វើភ្លើងហ្នឹងហើយ ហ្នឹងហើយ ចាប់បើទៅជានេះទៅគេមហារាជ មហារាជ មហារាជស្លាប់ អូ ស្លាប់យកទៅបូជាសគត់លោកពីរអង្គទៀត វីកាចម៉េះ ហ្នឹងហើយចាប់បើលោកពងបូជាអញ្ចឹងហើយលោកបាំងស្កូលអនិច្ចាវត្តសង្ខារាផ្ទុះមកជាហៀងឌូងចំលោកសគត់មួយអង្គមកសទុះឌូងមួយទៀតចំពីរអង្គ ហ្នឹង អូយបានទេអាកែហ្នឹងណា យើងមើលផងបើកែយើងត្រូវជ្រើសរើសផលិតផលណាដែលពិតប្រាកដណា ចាចា បាទយើងកុំចេះតែកែនោះ អូខ្ញុំ ហើយ ចេះ បើមួយទៀត ថៃ មួយទៀតនោះគេសុំណែប្តីហ្នឹង100ដុល្លារ អូ គឺទៅទិញអាលេដែលគេលាបទ្រូងហ្នឹងឲ្យវាឡើងអីពាក់អាវសមហ្នឹងណាត្រូវការក្មួយស្អែក ការក្មួយ ដល់ទៅពេលឲ្យទៅយកទៅលាបលាបទៅឃើញតែឡើងយ៉ាងមែនកុំដឹងទេខ្ញុំអត់ដឹងទេណា ហ្នឹងហើយ ស្រាប់ប្រព្រឹកឡើងវាទៅហើមមាត់ប្តី មិនបានឆ្លងគ្នាអីមានស្ពានណា ហើមមាត់ប្តីដល់ប្រពន្ធដឹកយកទៅពេទ្យដល់ពេទ្យហ្នឹងគេពងពិនិត្យមើលចូលឡើងចូលឡើងឃើញអដែងមាត់ហ្នឹងអាលងលងហើយ ហើមហ្មងហើម ហើមហើមចឹងដល់ពេលនេះហើយចាប់ពេទ្យថាមើលលោកស្រីចាំជួយប្រាប់ខ្ញុំផងមូលហេតុអីបានលោកប្រុសនឹងហើមមាត់អញ្ចឹងអត់ទេគាត់សម្រានចាប់ព្រឹកឡើងហើមមាត់ហ្មងចាប់ដល់ពេលនេះទៅចាប់ពេទ្យហ្នឹងគេថាអញ្ចេះខ្ញុំសួរហ្នឹងឲ្យមូលហេតុឲ្យដឹងខ្ញុំនឹងចាក់ថ្នាំឲ្យវាស្រកវិញឬក៏បើសិននៅហើមដោយខ្ញុំអត់ដឹងរឿងអញ្ចឹងខ្ញុំអាចវះយកអាជាតិហើមនឹងចេញដេទៅក្រែងដល់ពេលស្រកត្រូវថ្នាំអីវិញវាកជីបកជិបទៅខូចសម្ផស្សប្តីអ្នកស្រីដល់ពេលខ្លាចលោកខូចមាត់ប្តីប្រាប់គេហ្មងខ្ញុំនឹងទៅទិញថ្នាំនឹងយកមកលាបគេលាបទាំងអស់គ្នាគេទ្រូងនឹងវាឡើងអីខ្ញុំណាថាឲ្យវាពាក់អាវវាសមដល់ទៅពេលនេះគាត់ឃើញអាលងហ្នឹងវាទឹមឡើងបន្តិចបន្តិចហ្នឹងគាត់បឺតទៅហើមមាត់គាត់វិញទៅអាថ្នាំហ្នឹងទៅវាមាត់គាត់ទៅណាធ្វើម៉េចបានតាមដំណើរគេថាអញ្ចឹងអត់អីទេ2ថ្ងៃទៀតស្រកហើយ អូយចឹងថ្ងៃណាគោមិនលោកមួយថ្ងៃហ្នឹងសិតតែរីកមាត់អើយលោកប្រមាញអូប្តីខ្ញុំវិញគ្នាបានដេកទេនេះ មានគេចិញ្ចឹមកពើមួយហើយវាស៊ីរើសចំណីគេបោះជ្រូកឲ្យស៊ីវាស៊ីបោះឆ្លុះឲ្យស៊ីស៊ីបោះឆ្កែឲ្យស៊ីស៊ី ហ្នឹង បោះមាន់ឲ្យស៊ីស៊ីចាប់បោះគោឲ្យស៊ីវារត់ អូចំកពើអត់ថ្មិញ មែនទេ ចំកពើកាន់សិល ដឹងគោអីទេ គោអីគេ គោយន្ត អាណាស៊ីដាច់ទោះបីជាតាកពើក៏ស៊ីមិនកើតដែរបើគោយន្តស្ទើរគ្រឿងដៃហ្នឹងហើយអញ្ចឹងក៏យកមកនិយាយដែរ ជួនកាលវាស៊ីលោមើលនិយាយពីអ្នកកំពង់សោមគេមានខ្លើនៅឯរតនគិរី អើហ៎ ស្រាប់តែដល់ពេលគេនេះទៅឲ្យអ្នករតនគិរីនេះគេផ្ញើបកាទៅ អូផ្ញើបកាទៅដល់ហ្នឹង បការស់ថាឲ្យចិញ្ចឹម អចិញ្ចឹម ណាដល់ចិញ្ចឹមដល់ឲ្យចិញ្ចឹមឲ្យបកាឲ្យណែចិញ្ចឹមបកាអ្នកខាងជនជាតិគាត់ដែលនេះអីគាត់ថាអឺខ្ញុំមិនដែលចេះចិញ្ចឹមបកាទេមិនដឹងស៊ីអីទេ ហ្នឹងហើយ បើបកួយខ្ញុំធ្លាប់ណែចិញ្ចឹមហ្នឹងហើយហើយដល់គេសួរបកួយស៊ីអីអើខ្ញុំចិញ្ចឹមបកួយស៊ីកាឌាហើយដល់បកាមានតែស៊ីមឹកទេវា លែងពិចារណាខ្ញុំប្រាប់ឲ្យហើយលោកព្រមាខ្ញុំប្រាប់ឲ្យហើយអត់ទាន់ខ្ញុំគោរពខ្ញុំប្រាប់ឲ្យហើយ ស្អី ក៏មករបៀបបកាទៅស៊ីមឹកអាម៉េច អើចុះបើវានៅក្នុងទឹកដូចគ្នាឈួរទេ បកាទូចមួយទៅស៊ីមឹកប៉ុណ្ណាណៃកើត អេអាមឹកចាញ់មកខៀវខៀវ មឹកស្អីចេញខៀវខៀវ អាគេធ្វើគីធ្វើកាពិអូ បកែដល់សាណាបកែដល់សាណាអាចមរិចអេ អេច្មោះរីកដកដង្ហើមបានស្រួល ហ្នឹងហើយដីចូលញុកញុកហ្នឹងឯង អើចុះយើងនៅដីឲ្យមេឃចូល តមាត់ឲ្យបប៉េះ មិនតហ្មិចបើខ្ញុំមានកោណា គេដឹងស្អីណែឯងចង់ម៉េចមកធ្វើឯងលឹករឹកលយស្អីហ្នឹង ស្អីហ្នឹង កុំបានខ្ញុំទៅជួយស្ទូងឯងស្រែណែឯងហ៎ កុំមកខ្ញុំព្យួរទេអី អូ ឡើងសឹកផាឡើងអស់ហ៎ ស្អីគ្រាន់តែជួយជួស្រែខ្ញុំដីផុងឲ្យព្រោះទៅសឹកផាល ថ្ងៃមុនលេងដីរឹងពេករបូតផាលបលួញនៅតងល ហើយសើចអីអត់ឆ្លើយអញលែងទៅស្ទូងស្រែឯងហើយចាំមើលបងឯងមើលវាសើចអូនណា ណែកុំមើលងាយអានៅកដាល ថៃ វាពងឡើងកោតផង អូ គេរិស័យឡើង អេរាសីឡើង ឡើងមែន វាទៅនេះទៅឲ្យគ្រូទាយថាមើលនៅឆ្នាំនឹងមិនអូរាសីអូនឯងឡើងកោតណា អូ មែន ឡើងហ្នឹងណា ចាញ់ពីនឹងមកម៉ូតូបុក ចុះឡើងកោតនឹងស្អីគេគេឡើងកោតរិស័យឡើង រាសីឡើងកោតមិនឃើញវាកាន់ត្រឯងឡើងកោតត្រហ្នឹងណា អូឡើងកោតត្រយហ៎ ហ្នឹងហើយបើដល់គេថាឡើងកោតវាចេះឆ្ងល់អាឡ័យគិតតែរឿងឡើងកោតស្អីបុកគ្នាប៉ាំង អូ ប្រាវ ហ្នឹងហើយហើយបើពូមួយនៅស្រុកខ្ញុំមកបងឯងដឹងមិនទេគាត់អបស្រុកគាត់ហៅក្មេងៗជំទង់4 10នាក់ហើយគាត់ហៅខ្ញុំចាស់តែម្នាក់ទេសម្រាប់ឲ្យពិន្ទុគាត់ថាឆ្លងទឹកឲ្យត្រឹមចកេះកុំឲ្យទៅទឹកសពុតឲ្យសោះបងឯងធ្វើមិនបាន អូ ទឹកត្រឹមចកេះអត់ឲ្យទៅទឹកសពុតទេឥឡូវធ្វើមិន បើខ្ញុំមិនដែលស្លៀកសពុត អត់ទេខ្ញុំឆ្លងបានខ្ញុំជាប់លេខ អញ្ចឹង ឆ្លងបានក្មេងៗទៅទឹកទាំងអស់ខ្ញុំឆ្លងបាន ឆ្លងពេលថ្ងៃ ទឹកត្រឹមចកេះប្រឡប់ម៉ោង5អីហើយព្រិលណា អញ្ចឹង ហ្នឹងហើយទឹកត្រឹមចកេះសពុតខ្ញុំនៅស្ងួតដដែល អូ ងាប់ហើយចាំតែភ្លើតាទឹកត្រឹមណាសោយទៅចេះនេះទៅលើកទៀតទឹកមកដល់លើកទៀតលើកស្រាប់ចុះទៅវិញស្ងួតបន្តិចស្ងួតចែស្រាប់គេឆ្ងល់ថានិយាយខ្ញុំទៅទឹកក៏យាយអត់ទៅទឹកធ្វើម៉េចសរងមិនមើលគំរូអញទឹកត្រឹមណាយើងលើកត្រឹមហ្នឹង ចឹងមកឯងឆ្លងតាមក្រោយចុះទឹកនឹងពពាលមក ណែលោកប្រមាញ់វាមិនដែលមានទឹកពពាលទេទឹកនឹងវាល្អក់ថ្លាខ្យង អត់ទេវាថ្ងៃរៀបលិចវាចាំងចេះផ្លែតទៅឃើញអាលោកអត់តំណង ខ្ញុំចាំតែចាវតាងាប់ហើយខ្ញុំឆ្លងទៅផុតហ្នឹងសពុតមានមួយរឿងអីឲ្យតែទឹកមិនសើម ឥឡូវខ្ញុំសួរឲ្យឆ្លើយខុស5សំណួរឲ្យ$50ហ្នឹងទៅ ហ្នឹងអាត្រូវអត់ឲ្យឆ្លើយត្រូវទេ5សំណួរ តែសួរមក ទី1អានេះគេហៅអី គោយន្ត ឆ្លើយបំពេញហ្មង ធ្វើអត់ស្គាល់ អានេះគេហៅអី លំដឹកតក ឆ្លើយយកលុយឯនេះនោះគេហៅអី អាទេភ្លើង 3ហើយណាអានេះគេហៅអី ដបទឹកស៊ីអ៊ីវ ឆ្លើយបានបានហើយ 4 អញចាញ់បាត់ រឿងអីចាញ់បើឆ្លើយបាន4ដងហើយ អា4មិនត្រូវគេឲ្យឆ្លើយខុស ណាដឹងឆ្លើយ មិនថា5 គាត់តែឆ្លើយឲ្យខុសអញ្ចឹងក៏ខុសដែរ អាឆ្លើយខុសមិនយើងឆ្លើយត្រូវគេឲ្យឆ្លើយខុស14 4 អូចាំបើឆ្លើយបាន4ដងមិនថា4ដងមនុស្សខ្ញុំគេហៅថាទៀងត្រង់ អាទៀងត្រង់នោះអត់បានលុយតែឥឡូវនេះទៅជាអ្នកដែលគេជិះម៉ូតូមិនពាក់មួក ហ្នឹងហើយគេពាក់មួក អាពាសុវត្ថិភាពអ ណា អូចនអ្នកអុំទូកពាក់មួកដែរ អុំទូកពាក់មួកដែរ ហ្នឹងហើយចាប់តែលេងមួកដូចម៉ូតូអញ្ចឹងចាំខ្ញុំសួរអីអូចអុំទូកមានចាំបាច់ពាក់មួកហ្នឹងអាម៉េចខ្លាចបុកគ្នាអីអត់ទេសម្រាប់ដល់ទៅពេលទូកវាលិចទៅបានមួកហ្នឹងបាចទឹកទូក អូយកមួកបបាចទឹកទូក ហ្នឹងហើយចេះអញ្ចឹងទៅវិញ ក៏ចុះផ្តិលលើទូកហ្នឹងមិនក៏មានដែរមិនក៏មិនបាន គេអត់បាច់ប្រើផ្តិល អូគេពាក់មួកអានេះបានគត់ក្តៅហើយពេលទូកលិចបាចបដ ாய் ហ្នឹងហើយ អូអុំទូកម្ដងសបាយតាបង បាទ ហ្នឹងហើយខ្ញុំបើឲ្យអុំវិញងាប់បងអូខ្ញុំគាស់ឡើងបែកទឹកខ្ចាយ ខ្ញុំមិនអ្នកគាស់នោះ ខ្ញុំក៏គាស់ដែរគាស់ដូចតែគ្នាសោះហ្នឹងណា ឃើញបែកទឹកខ្ចាយហ្នឹងទឹកខ្ញុំខ្លះទេ អីកាលមុនច្បាបងឯងបាក់កុំបានច្បាខ្ញុំទៅជួយគាស់ទេអីធ្វើឯងគ្រាន់បើអីសិនអ្នកយ៉យអើយខ្ចីច្បាតិចមកច្បាឡើងផុយ ខ្ញុំគាស់សោះហ្នឹង តិចទៀតខ្ញុំនាំបងប្អូនខ្ញុំមកពីស្រែមកប្រឡងចម្រៀងហើយបើច្រៀងព្រោះមានអន្តិតមួយនោះមិនដឹងធ្វើម៉េចបានលុយបងឯងមើលស្រាប់ដាក់ពាក្យប្រឡងដាក់ពាក្យប្រឡងស្រាប់គេឲ្យចូលប្រឡងឲ្យប្រឡងអង្គុយឡើងមកជួស្រាប់គេឲ្យចូលប្រឡងហេតុអីក៏ភ័យអើយអញអើយតិចជាប់ទៅភ័យញ័រអញ្ចឹងអើយតិចជាប់ទៅតិចជាប់ស្រាប់ គេបន់ឲ្យជាប់មនុស្សមុខឡើងស្លេកហ្មងស្រាប់ដល់ពេលគេប្រកាសលេខ1លេខ2ស្រាប់វាជាប់មែនយំហ៊ូអើយឯងមើលកូនអញផងអញជាប់ហើយមើលកូនអញផងកូនអញ4ប្រពន្ធអញ1អានេះអញជាប់ហើយដឹងម៉ានខែគេសួរឲ្យជុំឯងជាប់ហើយមិនបែរឯងយំស្មានតែជាប់គេយកទៅព្រៃសណាដឹងជាប់បានរង្វាន់អញ្ចឹងគេទទួលងាប់ហើយ ហ្នឹងហើយឥឡូវយើងច្រៀងទៀតណាហ្នឹងហើយពួកបងប្អូនចង់ស្ដាប់ច្រៀងហ្នឹងហើយអើឥឡូវបានជួបបៃនឹងរូបខ្ញុំនិយាយចឹងបងមកពីអាមេរិកយូរហ៎មកយូរហើយចាឥឡូវបានជួបបៃនឹងនៅណាអូហងមាសហ៎បងហងមាសឥឡូវបានជួបបៃនឹងរូបមានប៉ុនប៉ុន្មានហ៎បងឯងប៉ុនតែមួយប៉ុនតែមួយណាប្រើមិនអស់អូឥឡូវបានជួបកូនប៉ុន្មានបងកូន3ឥឡូវបានជួបបៃនឹងស្រីមួយប្រុស2ខ្ញុំវាអត់ដឹងខ្ញុំសូមមកហើយការអស់ហើយការអស់ហើយឥឡូវបានជួបបៃនឹងចៅ2ហើយខាងជំរឿនឃុំអីណាឥឡូវបានជួបបៃនឹងអាយុប៉ុន្មានបាទថ្ងៃណាខ្ញុំភ្លេចបាត់ហើយឥឡូវបានជួបបៃនឹងអស់ពុនមួយឯងកាចឥឡូវចេះបើសិននេះសួរចង់ដឹងផ្ទះសំបែងលេខម៉ានអីម៉ានទៅយកបាក់អានេះទៅមើលសភៅគ្រួសារហ្មងមើលនៅណាអូអត់ទៅទេក្នុងហ៎លោកព្រំាញចង់ខ្សែលើដូចជាគាត់មើលមុខនឹងអត់បានចាំវល់ទៅក្នុងទេវាសួរក៏ច្រើនពេកទៅមើលសភៅគ្រួសារហ្មងបានដឹងអត់មានសួរថាកូននឹងត្រូវប្រឡងជាមួយណាខ្លះទេអត់ទេហ្នឹងបាច់ទេកុំឲ្យគេដឹងការកូនខាតអូនិយាយចឹងមានណែនេះនិយាយមួយទៀតចាំច្រៀងទៀតហ្នឹងហើយស្អីគេរឿងណែគេច្រៀងអ្នកចម្រៀងសម័យណាចាកម្មវិធីចឹងហើយដូចណែអ៊ំគាត់អង្គុយចឹងហ្នឹងហើយហើយមានតុកគេហូបចុកណាកម្មវិធីជប់លៀងហ្នឹងហើយអ្នកចម្រៀងហ្នឹងគេឡើងមកច្រៀងគេអ្នកចម្រៀងហ្នឹងឲ្យតែឃើញដូចថាឯអាដាមអុកញ៉ាអីស្គាល់ហ្នឹងទៅជំរាបសួរគ្នារាក់ទាក់ណាចាដល់មកសទុះមានអុកញ៉ាគាត់ហៅម្នេះខ្ញុំកំងបត់ចម្រៀងមួយអញ្ចឹងណាចាប់ដល់ពេលនេះអុកញ៉ាបត់អីបត់ណែដូននាយបាណន់ដូននាយបាណន់ក្រពើសំពៅនោះគាត់ថាគាត់ចូលចិត្តបត់ហ្នឹងណាឲ្យតែចូលការ៉ាអូខេអីគាត់ច្រៀងបត់ហ្នឹងហើយណាអញ្ចឹងណានៅថាមានជុំគ្នាអីក្រុមគ្រួសារអីបើកនៅផ្ទះអីក៏គាត់ច្រៀងបទហ្នឹងដែរចាដល់ទៅពេលនេះអ្នកចម្រៀងហ្នឹងគេឡើងមកភ្លេងសម័យណាណាគេឡើងមកគេប្រាប់ណាលេងបទដូននាយបាណន់ណែគ្នាឡើងច្រៀងមានលោកអុកញ៉ានោះសនំពោអូហើយដល់ទៅពេលគេលឺទាំងអស់គ្នាអ្នកលេងអកហ្នឹងក៏គ្នាអត់ទាន់បានស្ដាប់ឥឡូវទៅផឹកបៀមកកំប៉ុងសិនអូដល់ទៅពេលគេចាប់លេងហើយហ្នឹងគ្នាពងនឹងច្រៀងសួរបដ ாய் សួរភ្លាមហ្នឹងហើយស្រាប់ប៉ាគ្នាពងនឹងច្រៀងដូននាយបាណន់អ្នកអកហ្នឹងណាកំងអញ្ចឹងហ្មងស្រាប់ប៉ាគ្នានោះមិនដឹងណាវាអាក់អត់កើតច្រៀងតទៅទៀតហើយប្រាប់បដើចាដូននាយបាណន់ណាកំងស្រាប់ចង្អុលចំអុកញ៉ាក្រពើសំពៅចំអល់គាត់ហ្នឹងហើយបានលុយហ៎ចាប់គាត់ថាអីហៅអញអាកពើហើយបានធីបហ៎អត់បានថាលែងឲ្យធីបហ៎ចាំមកទោះបានវិញបានហ្នឹងហើយទៅដល់ជំរាបសួរសុំទោសអុកញ៉ាធ្លាប់ចេះច្រៀងបទហ្នឹងកន្លែងហ្នឹងក្រពើអញ្ចឹងតែអាហ្នឹងវាសួរខ្ញុំទៅខ្ញុំចង្អុលចំធ្វើម៉េចចុះបងគ្នាកំពុងតែច្រៀងហ្នឹងហើយអុកញ៉ាកុំប្រកែប្រកាន់ខ្ញុំអីឥឡូវអុកញ៉ាគិតមើលទៅបើខឹងខ្ញុំវាអត់កើតទេបត់នឹងវាអញ្ចឹងហើយឥឡូវសុំទោសទៅអូមើលអាវអុកញ៉ារូបកពើដែរតាខ្សែក្រវ៉ាត់កពើទៀតដឹងម៉េចទេណែអុកញ៉ាកាលណាអ្នកដែលស្លៀកពាក់ហ្នឹង តែម៉ាក់រកតែម៉ាក់កពើដល់គេហៅអាកពើខឹងណា ជាមួយសម្លៀកបំពាក់តាមពិតគាត់មិនតែខឹងឯទេសិល្បករនោះ ខឹងស្អីបើគាត់ធ្លាប់ច្រៀង ចា គាត់ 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 ធ្វើ ធ្លាប់ច្រៀង លេងហ្នឹងគ្នាដល់ភ័យចង់ងាប់ អូ ហើយ យមុខរឈាមមកតំណក់គ្មានទេ បាទ ស្គាល់ស្រៈគ្រប់ទេស្រៈហ៎ ស្រាក់ស្គាល់ ស្រៈខ្មែរស្រៈអស្រៈអាស្រៈអេស្រៈអី ស្គាល់ច្បាស់ណាស់ ស្រៈអីដែលរឹកជាងគេ ស្លាក់ស្រាក់ដែលរឹកជាងគេ ហឹម ស្រាក់អឺនៅលឺបងថាស្រាក់អឺ អូយប្រាប់ស្រៈអីដែលចាស់ជាងគេ ស្រាក់អា អីស្រៈអាស្រៈអ៊ំបើគេហៅអ៊ំហ្នឹងមិនចាស់ អូយក៏បោះព្រីយ៉ងក៏ខុសដែរបោះឲ្យត្រូវមកអត់ទេ ស្រៈអីដែលគេមិនដែលប្រើ ស្រាក់ដែលអើយតែស្រាក់គេប្រើហើយស្រាក់អថាតាមគេ ហឹមគេថាអីពួកនេះមកអង្គុយជួយយាយយមកហើយ អរគុណច្រើនកូនកូនចាអរគុណណាស់លោកអើយឲ្យតែបានឈ្នះ ស្រៈអីដែលក្តៅជាងគេ ស្រាក់អៅ អីស្រៈអាវស្រៈដាក់បាយទៅវត្ត ណែលោកប្រមាណណាក៏មកកាច់ខ្ញុំណា អាកាច់មិន ព្រោះដងនិយាយគ្នាមុនណែលើកហ្នឹងអត់មាននិយាយទេមកដល់ឆៃឆៅចឹងហ៎ អីបើស្រៈដាក់បាយទៅវត្តទៅដួបាយមិនក្តៅ ណាដឹងស្រាក់ដាក់បាយទៅ អូអត់ដែលទៅវត្តទេមកអត់ស្គាល់ស្រៈ ឥឡូវខ្ញុំសួរទៀតសួរមួយវិញ សួរអី សត្វ4ជួនឈ្មោះតែមួយអាពីរពងស្រួយអាមួយពងទុនស្អីគេ ណែបើអាពីរពងតុនស្រាច់បដ ாய் សត្វ4ជួនឈ្មោះតែមួយអាពីរពងស្រួយអាមួយពងទុន អាមួយពងតុន អាមួយពងទុន ចំអាមួយពងតុនណាញថប់តាតោកគេបើ ណែចង់និយាយពីស្អីលោកប្រមាញ់ ពួកពាក់កវលហ៎អាហ្នឹងច្រើនមួយពងតុន បើថារកមិនឃើញទេណោះសួរអូនអូនណោះដែលគេមានបញ្ញាឆ្លៀសវៃសត្វ4ជួនឈ្មោះតែមួយអាពីរពងស្រួយអាមួយពងទុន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  អីពងតុនប្រុងច្បាច់ទៀត គេគាត់ធ្វើកាយវិការ ខ្ញុំឮចាស់ចាស់និយាយហើយខ្ញុំនឹកឃើញហើយសត្វ4ជួនឈ្មោះតែមួយអាពីរពងស្រួយអាមួយពងតុន អីក្បី សត្វក្អែក អីក្អែកស្អី ក្អែកហើក្អែកខ្មៅសត្វក្អែកមួយទៀតក្អែកទឹកមួយទៀតអណ្ដើកក្អែកហឹមត្រីក្អែក ជឿកុំឲ្យគេបោះព្រីយ៉ងហ្នឹងអត់ដឹងហ្នឹងណា អត់ទេលេបទឹកមាត់ចេះឃ្លានអញឃ្លានស្អីបានហ្នឹងអូត្រីក្អែកចំហយ7ទុំ នេះគាត់អត់ប៉ុណ្ណឹងក៏ហមឃើញ ឥឡូវខ្ញុំសួរវិញ សួរស្អីអូ ធំជាងមួយម៉ាន ធំជាមួយវាមិនដែលពីរហ្នឹង ធំជាង2 3 ធំជាង3 4 ធំជាង4 5 ធំជាង5 6 ធំជាង6 7 ធំជាង7 8 ភ្លើធំជាង7កសាំង អេលោកព្រមម៉ារៀនសូត្រពីណាមកក៏សម្បើមដៃមកអត់មានបាននិយាយគ្នាមុនសោះ ទេកាលពីតូចខ្ញុំអត់បានរៀនពីគ្រូទេ ហើយតែរៀនពីណាមកបាទឥឡូវអាឡក់ដូចកូនក្មេង អត់ដល់ពេលស្លមជូបានដឹងថាអូកសាំងធំជាង7 មកស្នំ7អញ្ចឹងហៀទឹកមាត់ មានមួយនោះគេហូបស្រាតប៉ែហ្នឹង3ដបហើយ 3ដប មួយដល់ទៅពេលនេះណែ អស់ហ៎ កូនមកពីរៀន ចា ដល់កូនមកពីរៀនថាណែអានាងអាកំអាលដាក់កង់ទៅទិញស្រាតប៉ែឲ្យឪមួយដបទៀតមក អឺ ពួកម៉ាឪមក ចា ទឹមដូគោ ហ្នឹងហើយ គេទឹមដូគោណែណែបានគេថែមគោនោះ អ ដូគោឈ្នះគេ ចា មួយស្រាប់ទៅដល់ទៅពេលនេះហើយថាឪបើអត់ស្រាតប៉ែម៉េចអីបើអញផឹកស្រាតប៉ែហើយទៅទិញស្រាតប៉ែមកឲ្យអញចឹងហ្មង អឺ ដល់ពេលនេះគ្នារេវទៅដល់អត់ស្រាតប៉ែមែនទិញស្រាសមក បើអស់ទៅ ឪនឹងណែអញនិយាយស្ដាប់គ្នាមិនបានអញខ្មាស់ពួកម៉ាក់អញមកណាអស់ស្រាតប៉ែ3ដបហើយឲ្យយកស្រាតប៉ែមកទៅយកស្រាសទៅអីឲ្យផឹកលាយគ្នាចឹងពុលងាប់ហើយអើយឪអើយហូបដូចឪឯងនេះហ៎ ស្រាសក៏ដោយតែស្រវឹងតែប៉ែដូចតែគ្នាទេ ជិតធម្មតាតែស្វឹងទុនមាត់ឲ្យគាត់និយាយច្រើនតិចហើយចាតែយូរយូរគាត់ប្រសាម្ដងហ្នឹង និយាយពីអវយវៈ ចាខ្ញុំចង់សួរអវយវៈយើង ហ្នឹងហើយ ហ្នឹងហើយ ដូចថាវាចំណែនគ្នាណា អូអវយវៈយើង កើតមកតួខ្លួនតាំងពីដើមមករហូតដល់ធំពេញវ័យហ្នឹង ចា ស្រាប់អត់ដឹងតួនាទីរបស់ខ្លួនហ្នឹងវាចេះបីបាច់ចិញ្ចឹមគ្នាទៅវិញទៅមកមានតួនាទីខុសគ្នា ចាចា ហើយស្រាប់មានថ្ងៃមួយវាទៅជាឆ្លោះគ្នា អូឆ្លោះគ្នា ឆ្លោះគ្នាចំណែនគ្នាចំណែនតួនាទីគ្នា អូចំណែនតួនាទីហ៎ បាទ ចាហើយចំណែនគ្នាឆ្លោះគ្នា បាទ ហើយឆ្លោះមិនទៅបង ខ្ញុំរៀបរាប់ជូនណា ចាចាកំពុងតែចង់ដឹងនេះ អោចាស់ដំណាលពីបុរាណថាយើងគ្រប់ប្រានមានកាយាណែចាស់ដំណាលៃពីបុរាណថាយើងគ្រប់ប្រានមានកាយាឆ្អឹងសាច់សរសៃត្ររូបាចង់ធ្វើចលនាអ្វីក៏បានសម័យថ្ងៃមួយមានចំនួនจะបង្ករឿងឆ្លោះក្នុងអង្គប្រានអវយវៈទាំងប៉ុន្មានក៏បានចំណែនការងារគ្នាដំបងជើងគេនិយាយថារៀងរាល់កិច្ចការអញវេទនាពេលដើរទៅណាមកកៃណាជើងអញក្រំគ្រាមិនដែលស្បើយទោះធ្វើស្រែធ្វើចំការដីល្បប់យ៉ាងណាមិនកន្តើយទឹករៈទឹកជ្រៅចេះទៅហើយដីខ្សាច់ក៏ដោយឲ្យតែបានជួនជន់បន្លាជពប់ថ្មបែកឈាមចេញវគ្រប់ទីឋានធ្វើការយ៉ាងណាក៏គ្មានបានភោគផលប៉ុន្មានបានទៅលើដៃគេខឹងដៃ ចាចំណែនគ្នាមែនណោះ ទោះបានផ្លែឬបានផ្កាលុយកាក់យ៉ាងណាអាចង្រៃគេជេរដៃ អូកាចឯកាច កាចហើយខឹង ចា ទោះបានផ្លែឬបានផ្កាលុយកាក់យ៉ាងណាអាចង្រៃអុយទោះតិចក្តីឬច្រើនក្តីបែជាអាដៃសវ៉ាអោបដៃលឺអញ្ចឹងប្រឹងបន្តស្រែកលន់លឺវដើម្បីប្រក្រោបថាដៃអញគ្រាន់តែកសោបក្តោបក្តាប់អីវ៉ាន់ប៉ុណ្ណោះទេតាមពិតដៃអញសស្រាក់សស្រាំជួរស់គោះដាំឥតទំទេលើកទុកលើកដាក់ខំរិះរេបទុបទេលើកទប់លុបកោះកាយដៃអញនឹងពិបាកណាស់ពេលឯងនៅផ្ទះណែអញដាំបាយពេលជើងឯងដើរទៅណាឆ្ងាយដៃអញបញ្ញាជួយបងបោយ អូជួយមែន ពេលទំនេរអញនឿយណាស់ហត់ណាស់ជួនកាន់ថ្នាំបក់ឲ្យលហើយឬក៏ទះមូសពីមុខពីក្រោយគេមិនដែលឲ្យទំនេរអីបើតាមពិនិត្យសស្រាក់សស្រាំជួរស់កោះដាំរៀងរាល់ថ្ងៃហោចណាស់កាន់ថ្នាំមូបរិយឬដេញចបៃនឹងកោតត្រអញ អូដៃខ្លាំងដែរតា ណែភោគផលបានប្រកាសប៉ុន្តែទៅលើមាត់វាចាំចំហង ខឹងធ្លាយដល់មាត់ទៀត ដល់មាត់ទៀតគេថាគេគ្រាន់តែកាន់ទេ ចា ភោគផលប្រមាណនៃបានប្រកាសប៉ុន្តែទៅលើមាត់ចាំចំហការងារអ្វីមិនដែលរោវាចាំចំហស៊ីស្រាប់បើតាមពិនិត្យរៀងរាល់ថ្ងៃគឺអញជាដៃខំចំណាប់បើជាអាមាត់ចោលគេកាប់ពំផ្លាប់លេបភ្លាមឥតរុញរាយើងជើងនឹងដៃគួខឹងអស់ចាព្រោះខំធ្វើការទាំងអស់គ្នាបែជាអាមាត់ចោលឬសាវាឥតបានការចាំពមចំណៃឯង អូយអាណិតមាត់មែនបង ដល់ក្បាលទៀតហើយក្បាល អូក្បាលចេះខឹងដែរអូក្បាលចេះខឹងដែរ មិនក្បាលហ្នឹងខឹងលឿនជាងគេ អេចេះខឹងអីដែរក្បាលហ៎ ក្បាលខឹងគ្រប់ក្បាល លោកព្រមម៉ាញចង់និយាយក្បាលអីហ្នឹង ក្បាលនេះ អូចឹងឯង ក្បាលលឺអញ្ចឹងក៏ប្រឹងបញ្ជាក់ស្រែកញ័រទៅត្រាក់ ពេញទាំងផ្ទៃឋានេមើយអាមាត់ចង្រៃគ្មានបានការអីឆ្អែតតែឯងក្បាលអញនឹងពិបាកកៃណាស់ទោះសក់ស្ដើងក្រាខំរឯងខំចំបែងរាល់កិច្ចការដល់ពេលភ្នែក អូភ្នែកខឹងដែរ ភ្នែកថាអាក្បាលអីកុំចំណាប់អញប្រឹងស្ទើស្លាប់អញមិនទាន់ថាពេលឯងតាណាមកកៃណាអញបើកនេត្រាឲ្យធំមិនធំអញប្រឹងសម្លឹងគ្រប់ច្រលហកក្រែងឯងជ្រុលខចូលចិត្តជុំចុះបើសិនណាអញបិទឯងមុខជាយំទុកធំធ្វើការអ្វីមិនបាន អូសាក់ភ្នែកបិទមើលបុកជាងលើ នឹងបុកជាង អូមែន ដល់ច្រមុះ ច្រមុះចេះទៀត ច្រមុះគេថាដែរ អូ ច្រមុះថាណែអាចចោលមកសៀតបើសិនណាអញត្បៀតឯងមុខជាខានអញដកដង្ហើមគ្រប់ត្រូវត្រានទោះយប់ស្មើម៉ានមិនសម្រាប់អញខំធ្វើការឥតទំនេរមិនហ៊ានឈប់ទេខ្លាចពេលអំផាក ទៅជាប៉ូលីសមាន PM ណាទៀត ហ្នឹងហើយច្រមុះមាន PM ដែរ អ អញខំធ្វើការឥតទំនេរจะមិនហ៊ានឈប់ទេខ្លាចបលិផាកអញខំធ្វើការយ៉ាងលំបាកហិតខ្វាក់មាត់ខ្វាប់ចាប់ទំពីអញគ្រាន់តែបានហិតឥតបានឆ្ងាញ់គិតទៅយើងចាញ់មាត់ទាំងអស់គ្នាខឹងនឹងអាមាត់ចោលឬសាវាឥតបានការចាំពមចំណៃឯង អើយទៅបន្ទោសតែមាត់នឹងឯង ដល់លឺអីចឹងអីអ្នកទាំងអស់មានចិត្តស្ម័គ្រស្មោះឥតសំចៃអើយដល់លឺអីចឹងអីអ្នកទាំងអស់មានចិត្តស្ម័គ្រស្មោះឥតសំចៃខឹងនឹងកាពះកាយចង់រៃពោះវៀនអាប់ប្រៃគ្មានបានការបីចឹងក៏បបួលគ្នាបងអត់កាពះឲ្យស្វិតអត់អាហារបដៃមិនធ្វើជើងមិនដើរមាត់នៅខាងលើមិនហូបអាហារច្រមុះបិទចិត្តភ្នែកឥតប្រស្រីជាមើលអាកាពះកាយចង់រៃត្រូវតែសោតសង្ខាពេលនោះកាពះកៃស្លាប់អាការៈ32ត្រូវមរណាអវយវៈមទូអាត្មាកាយារួមគ្នាស្លាប់ទាំងអស់គេ ឃើញទេ បាទអានឹងហើយបែកបាក់សាមគ្គីអូនណៃជាពិតគឺមិនរស់គេនឹងហើយថៅហើយបែកបាក់សាមគ្គីបើវាយាយពិតជាមិនរស់ត្រូវតែមានចិត្តស្ម័គ្រស្មោះឲ្យស្គាល់តួនាទីរបស់កៃខ្លួនទាំងអស់ថ្ងៃស្រី ចា ទើបបានមានន័យធម៌សាមគ្គីយើងត្រូវໄວធ្វើអ្វីទើបរស់នៅជាប្រក់ក្តីស្រីស្ដាប់បៃបានដែរឬទេ អរគុណណាយណាបងណាឃើញទេគ្រាន់តែសំបីមកតួខ្លួនយើងក៏ចេះចំណែននិន្ទាគ្នាដែរណោះអូយឃើញទេបុកកាពះនឹងបង្អត់ត្រូវងាប់ បាទអត់ទេតែកាលណាបើមាត់អត់មានហូបអីទៅ ទៅអត់បានទៅដល់កាពះទេ អត់ដល់កាពះហើយកាពះបើមិនកិនអាហារទេ ចា វាគ្មានជីវជាតិអីទៅចិញ្ចឹមឈាម ចា ចិញ្ចឹមហើយតែឈាមហ្នឹងអត់មានវាចូលបេះដូងបេះដូងអត់មានឈាមច្បាច់មកវាស្លាប់អស់ហើយ អូត្រូវ ឥឡូវមើលឃើញទេជួនកាលនោះវាឈាមលើស ចា ទៅហក់ជួនកាលទៅវាអត់ឈាមទៅវាត្រូវស្វិតមកជាហៀងខ្លួនទៅ ចា វាសពគ្រប់អញ្ចឹងណាដោយសារវាមិនស្មើ អូ បាទ អញ្ចឹងបើសិនវាមិនអាចដើរស្មើគ្នាបានណាបងណោះទៅគឺថាអញ្ចឹងបានថាបងឯងនិយាយថាទៅឲ្យយើងចេះសាមគ្គីគ្នា ហ្នឹងហើយដែលចូលសម្ភាសអីហ៎ ចូលសម្ភាសខ្ញុំគេច្រើនណាខ្ញុំស្អប់តែគេឲ្យខ្ញុំកយ៉យ ទេនិយាយពីថាធ្លាប់ច្រៀងអីណាណាឥឡូវមានក្មេងច្រៀងបត់ស្អីខ្ញុំបបាហ្មងអាជួនគេហ្នឹងអត់ដូចជួនខ្មែរយើង អូនស្រឡាញ់បងសុំថាបមួយបងកុំរំអួយសុំថាបមួយ ងាប់បដ ாய் វាជួនស្រៈអួយ ហើយប្រថៃមកស្រៈអួយហ្នឹង អាហ្នឹងដូចបត់មិនមែនបត់យើងទេអាហ្នឹង អាម៉េចបានមិនមែនបត់យើង ដូចបត់ប្រទេសជិតខាងឯងអូនកុំរំអួយសុំថាមួយអាម៉េចជួនតាអួយអួយអញ្ចឹងអត់កើតជួនស្រៈអួយអញ្ចឹង អញ្ចឹង ហ្នឹងហើយ ហុចណានាច្រៀង សុងសេងហនច្រៀងនៅសហរដ្ឋអាមេរិក សុងសេងហនទេណានាច្រៀងដាក់ដូរឈ្មោះអួយយ៉ាងដែរទៅអ៊ំម៉ាសុងសេងហនដាក់សុងសេងហួយទៅ ហើយចុះបើព្រំម៉ាញ 6ទៅ ហើយចុះបើកយ៉យ កយួយ អេ អាចបើចង់ច្រៀងបទខ្មែរយើងឯងជួននួនល្អងស្នេហ៍ស្នងមាសបងអីព្រោះទៅជួននឹងស្រអួយ អាពីរពាក្យពីរពាក្យអញ្ចឹងឯងខ្មែរ ហើយលោកគេសម្ភារឲ្យទៅ សម្ភារហ្មង អើអ៊ំម៉ាថាជាងបទស្រអួយគេសម្ភារដូចខ្ញុំអីឈ្មោះអី ព្រំម៉ាញ ខ្ញុំឈ្មោះព្រំម៉ាញហៅព្រំមួយនៅឃុំត្រពាំងកងឃុំត្រពាំងគួយស្រុកសំរោងតងស្រុកសំរោងទួយខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពួយ អើហ៎ ដូចណែឯងនួនសេរីហៅនួនសរួយកយ៉យកយួយ ញយអា នៅភូមិដើមរឹសភូមិដើមរួយស្រុកកណ្ដាលស្ទឹងស្រុកកណ្ដាលស្ទួយ មិនជាអ្វី ខេត្តកណ្ដាលខេត្តអូដូចដូរខេត្តទៅហើយ អត់ទេខ្ញុំនៅខេត្តកណ្ដាលខ្ញុំត្រូវនៅខេត្តកណ្ដាលហើយ ខេត្តកណ្ដាលហ្នឹងហើយដូរខេត្តវិញទៅ ថាអត់ទេក្រាញនៅខេត្តនឹងទៅបានឲ្យអ្នកឯងប្រកែមិនកុំថាទៅចិត្តព្រៃសផងថាទៅ អញ្ចឹងកុំនេះអីកុំដាក់ឈ្មោះហ្នឹងអី ដាក់ឈ្មោះអី ដាក់ឈ្មោះអីវិញហ៎ បើគេឈ្មោះអញ្ចឹង អាស្រៈអួយហ្នឹងទៅអញ្ចឹងវិញ មកពីមួយថ្ងៃហ្នឹងចា មានតាមួយនោះ ថៃ លោកដីចាប់ស្ពាយលុយមកកបោបមកទិញម៉ូតូ ចា ទិញឲ្យកូន9នាក់កូន ទិញប៉ុន្មានម៉ូតូទៅ ចាប់ស្ពាយមកដល់ឃ្លាំងសួរម៉ូតូមួយប៉ុន្មានដល់គេឃើញមុខគាត់នេះគាត់មួយ1500 1500ដុល្លារតែឯងមានលុយទិញហ៎រៀបឲ្យ9គ្រឿងមើល ងាប់ ចឹងហ្មងចានឹងតើគ្មាននេះគេធ្វើបង្ើយគេអត់ដឹង គេអត់ស្មានមិនស្មានតែគាត់ អាចុះស្ពាយមកលេងវិចកម្មា ហ្នឹងហើយ ស្រាប់ទៅកន្លែងមួយទៀតម៉ូតូមួយម៉ានមួយ1500មករៀបឲ្យ9គ្រឿងមកមើលងាយគាត់ចាប់បង្ហាញលុយហ្មងអាឃ្លាំងនៅចិត្តហ្នឹងខកចិត្តមក រៀបញ័រទៅត្រើក ហ្នឹងរៀបញ័រទៅត្រើកយកទៅចែកកូនមួយម្នាក់មួយខែក្រោយអង្គុយយំ ហើយ ចុះកូនអត់ទាន់ចេះជិះម៉ូតូមួយថ្ងៃងាប់មួយ អូយវាដល់ប៉ុណ្ណឹងពេកទេចេះតែថាតែហ្មង ជិះបុកដើមថ្នោតថ្ងៃងាប់មួយថ្ងៃងាប់មួយ ចេះតែនិយាយ ចេះតែថាអញបើកំទិញម៉ូតូឲ្យវានៅរស់ទាំងអស់ បើតានៅស្រុកខ្ញុំខុសគេមកទិញម៉ូតូឲ្យកូនទៅវិញកូនស្រីឲ្យគាត់ហ្មងឪឯងគេទិញម៉ូតូអត់មានសេរីណូបដូចគេទេឲ្យទិញអាដេអត់ទេទៅទិញអាធាក់ខ្ញុំថាឯងគាត់ថាឯងដួលទៅដេហ្នឹងឯងដួលទៅដេ តែនិយាយពីមានម្នាក់នោះ ថៃ មកពីស្រុកគេមកពីស្រុកបារាំង ចា ឲ្យគ្នាទៅតាំងពីតូច ហ្នឹងហើយ ឲ្យដល់ទៅពេលមកស្រាប់តែម៉ែហ្នឹងធ្វើម្ហូបមានលោកហ្នឹងមុនលោកមកបិណ្ឌបាតឲ្យលោកមកបិណ្ឌបាត2អង្គ2អង្គរាល់ព្រឹកហ្នឹងណា ចា ហើយនាងនោះក៏នឹកឃើញថាម៉ែហ្នឹងពងធ្វើបាយណោះឲ្យសួរណែម៉ែណែនឹងដាក់បាយធ្វើអីម៉ែណែដាក់បាតលោកម៉ែខ្ញុំចង់ដាក់បាតលោកម្ដងដាក់ម៉េចទៅអើមើលប្រហែលអង្គ2នាក់2នាក់ហ្នឹងគេហៅ2អង្គណាកូនអូ2អង្គហើយមួយអង្គដាក់ម៉េចទៅដាក់មួយវែកមួយអង្គមួយវែកមួយអង្គទៅដល់ពេលនេះគេកាន់បាយទៅដល់មកសន្ទុះរត់មកវិញបាយនៅពេញ អត់ដាក់បាតលោកហ៎ដល់សពពេលនេះហើយតែមិនទៅដាក់គ្រប់នៅមានគ្រប់អីបានតែមួយអង្គមួយអង្គទៀតដឹងខ្លួនរត់បដ ாய் អាមិនបានរត់បងខ្ញុំទាន់ដាក់បាតផងទាន់ដាក់បាតអីទៅដល់ដាក់មកវែកហ្មងផង អាហ្នឹងគ្នាលោកមួយទៀតឃើញរត់ប្រុចអូមកពីឆោតពេកមិនប្រាប់ឲ្យបានច្បាស់ មកវែកមួយអង្គមកវែកមួយអង្គមួយអង្គមកវែកមែនមានម្ដាយនោះខំណែតិចទៀនកូនឲ្យវាកូនហ្នឹងវាស្លៀកពាក់សមរម្យគេណា ចា កូនហ្នឹងវាស្លៀកមុខដូច ខើចលើខើចក្រោមនោះ ចា ឲ្យម្ដាយគេថាកូនណាស្លៀកពាក់ឲ្យចិត្តចិត្តកកមក អូ ឲ្យបរមបុរាណតិចទៅខាងបុរាណគេមិនស្លៀកចឹងទេ ចា តែកូនឆ្លើយទៅវិញអូខ្ញុំឃើញអង្គនោះអប្សរាអត់មានអាវទេ អូអមិនចឹង លេងចឹងទៅវិញ លេងចឹងហ្មង អានឹងចម្លាក់គេអ្នករបាំគេពីដើមតា ចាត្រឹមត្រូវហើយ អឺ ហើយគាត់ចង់ស្ពាក់អញ្ចឹងដូចគេដែរ ចាំមកស្ទុះវាហឺហាណា ចា មកស្ទុះមានអាមួយសក់ក្រហមគេមកឈប់ម៉ូតូវ៉ាវឈប់ងក់ ចា ងក់អីម៉ែខ្ញុំទៅផ្លែដែរណាម៉ែ អូគេសុំដើរលេងចា ម៉ែថាស្អីហ្នឹងឯងត្រូវអីបងធွာខ្ញុំហ្នឹងណា អូចា ដល់ម៉ែថាដោយសាររឿងបងធွာហើយបានលិចមីនាងឯងមកហ្នឹង អូ ពួកម៉ែហ្នឹងលងបងធွာដែរ អូអញ្ចឹងអូដល់ពេលអញ្ចឹងខ្លាចកូននឹងលងអញ្ចឹងដែរមែនទេ ហ្នឹងហើយ អូចា តាមពិតសង្សារវាប្រាប់អញ្ចឹងទៅអុយម៉ែហ្នឹងធ្លាប់សង្សារបងធွာអញ្ចឹងដែរអ្នកដែលជីកង់ទេ ជីកង់ជីតាបង អឺជីកង់ងាប់ខ្ញុំអត់ទេ ថៃ ពីក្មេងមិនដែលជីកង់ ថៃមិនបានជី ជីតែលើកែប ជីលើកែបមិនតាកង់វាមានកែបហើយក ែបតែខ្ញុំជីកែបអាកង់ទុកឲ្យវាវិលខ្ញុំមិនដែលជីលើកង់ទេ អឺក៏ទៅលោកព្រំម៉ាញណែ អូណែឯងជីកង់បាច់ឯងកកិតសឹកអស់ហើយ កកិតសិតអស់ហ្មង ចុះកង់វាមិនត្រូវវិល កង់ខ្ញុំ ជីអាកែបវាណែទុកកង់ឲ្យវាវិល និយាយយកតែឈ្នះតាកង់មានកែបហើយ អើ កង់យើងធាក់ទៅដៃយើងកាន់ចកោទៅហើយចោលលោកព្រំម៉ាញជីមិនបើអត់ជីតាកែបអត់កង់ ទេកង់វាមានតែយើងជីកែបណែទុកកង់ឲ្យវាវិលទៅមុខអាណាដែលជីលើកង់ទេមិនបាច់ទេកកិតខ្ទេច ស្អីគេមើលតែហ៊ីញែងកែបបងនឹកឃើញទៅស្រុកស្រែមួយថ្ងៃនោះបងអើយឃើញស្រូវទុំហ្នឹងហើយឃើញក្តាមឃើញកែបឃ្លានហ្មងបងនឹកទៅឆ្ងាញ់ហ្មងហើយកែបក៏យំព្រោះខ្ញុំមិនដែលលឺកែបយំយំព្រោះមែនក ែបយំដឹងញីដឹងឈ្មោលទេ ចាដាក់អត់ដឹង អត់ដឹងអូ បងកែបដូចគ្នាណាจะចាប់វាមើលដឹងយីដឹង កែបកែបឈ្មោលវាយំអោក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 នឹងឈ្មោលហើយ អូ អត់ដល់ញីណោកណោកណោក លឺអាក្រក់ម៉េះ អត់ដល់វាឆ្លើយឆ្លងនេះអោកណោកអោកណោកអោកណោក ចាំបង ដល់ អាញីមិនក៏យំញីមិនក៏យំខ្លីម៉េះ វាសូនណោកចឹង អូដល់ពេលអាឈ្មោលយំវែង ឈ្មោលអោកស្រាប់ខ្ញុំថាអាណាឈ្មោលអាណាញីទៅដល់ឃើញនៅពីរជាប់គ្នាហ្នឹងបានដឹងអូចឹងបានអោកណោកអោកណោកអោកណោក អូ ចាប់ទាំងពីរហ្នឹង ហ្នឹងហើយតាមដានតាំងពីកែប ហ្នឹង ហ្នឹងហើយអត់ដែរនៅផ្ទះសូវដីសូវពួនទេមកអាសាវិលមុខហ្នឹងហ្នឹងហើយ អុយហ៊ីងវិញគេ បើហ៊ីងយំមិន ឆ្លងគ្នា អូឆ្លើយឆ្លង ហ៊ីងហងដល់ញីដល់ឈ្មោលនោះណាអញដងណាញីអឺ លឺព្រោះមែន ហ្នឹង ខ្ញុំលឺសូវក្នុងក្លុកចឹងមែនហ្នឹង អញដងអឺ ស្រួលមែនធូរមែនបង ហ៊ីងហងសាមកស្ទូលេងពពុះទឹកខ្ជុល អូ សាមីញីក្រោកមកងន់ អើវាពុះទឹកហ្នឹងទៅស្អីវាបន្លាយគ្នាមែន មិនដឹងទេ បន្លាយគ្នាអី ទេវាមិនដឹងទៅទាំងពីរឃើញដែតមកតែមួយងន់ អាងត់ហ្នឹងស្អីគេ ងន់ឆ្ងាញ់ហ៎ គេដឹងដែរតែគេធ្វើសួរភ្លើហ្នឹងក៏ឆ្លើយដែរងន់ឆ្ងាញ់ចេះភាសាបានច្រើនណាស់ ហើយចេះ ហើយចេកបើចេកភាសាអង់គ្លេសគេហៅស្អី ចេក banana ចុះបើផ្លែប៉ោម apple ចុះបើទឹក ទឹក water ចុះបើអស់ទឹក head roy វៀតណាម អេវា វាថៃ កែងអក្សរវៀតណាមដូចអក្សរអង់គ្លេសដែរ ហ្នឹងហើយយល់ហើយប៉ុន្តែគាត់មួយថ្ងៃហ្នឹងហើយឆ្លើយញាប់ពេក អញ្ចឹង និយាយញាប់ពេកចេះភាសាច្រើន អូ ណាស់ ចេះតាំងថៃទាំងអីទៀត ចិនចេះទៀតចិន ចិនចេះទៀត ចេះនិយាយចិនទៀត អឺខើគឹមថាវយទឺបាក់សាស៊ីគីឡូ អាហ្នឹងស្អីគេអញ្ចឹង ទៅភ្នំពេញទិញសាច់ជ្រូក3 4គីឡូ អូ ខើសាច់គឺវយយីវហឺសាស៊ីខៅ អាស្អីគេហ្នឹងបង ទៅកំពង់ស្ពឺទិញសាច់ហឺ3 4រៀល អូចិនណៃណាណោះ ចិននៅព្រៃផ្ដៅលក់ត្រីកញ្ចុះ អូចិនគេលុកមាសលុកពេជ្រចិនគាត់លុកត្រីកញ្ចុះ អី តែខ្ញុំឃើញចិនគេភ្នែកតាំងតាំងចិនមួយថ្ងៃភ្នែកធ្លាក់ បាទ ចិនគេភ្នែកតាំងចិន ដែលចេះតែមើលឃើញធ្លាក់ភ្នែកណាណា ហ្នឹងហើយដូចបងឯងត្រូវដី20ម៉ែត្រអីទេដូចតែគ្នាទេហ្នឹងហើយដីត្រូវផ្លូវជាតិលេខ3ហ៎បង តាមផ្លូវជាតិ ប៉ុន្មានម៉ែត្របង 20ម៉ែត្រ អូផ្លូវជាតិណែខ្នល់បាន 20ម៉ែត្រ អានេះឥឡូវបានថ្លៃហ៎ដីហ៎ គិតជាលុយច្រើនណា ច្រើនណាស់អូយ តែឲ្យលុយគេវិញ ហ៎មកចឹង ដេ4ធ្នេ 4ធ្នេ តាំងពីពេញវ័យមកចេះចេះស្អីខ្លះចាប់តាំងពីពេញវ័យមក ចេះសព ចេះសព បាទ ចេះសពគ្រប់ហើយសព ណាសព អត់ទេតប៉ែហ្នឹងបើមិនលេងធေါ်ក្តៅគឺអត់បានហ្មងមែនតាសួរថាចេះសពស្អី អូចាំមិញគេថាចេះសពខ្ញុំចេះសព ខ្ញុំសួរថាបងឯង ឥឡូ ចេះសព វបដ ாய் ឲ្យខ្ញុំសពមើល ណែបងប្អូនជួយស្ដាប់មើល កុំថាចិនកុំថាចំណាស់ណែហើយសពមិនកើតណា ណែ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 ហើយចិត្តតែផ្ទះដៃដែរខ្ញុំឆ្ងល់ឡើងនេះខ្ញុំមិនទាន់សួរឲ្យស្រាយខ្ញុំផងខ្ញុំអត់សពចិត្តទេខ្ញុំប្រាប់ឲ្យហើយ ខ្ញុំសពតាំងពីហើយណា សពស្អីដែរតា បាទ និយាយបកស្រាយឆាប់និយាយឲ្យឆាប់ភ្លាមលោកប្រមាណ តាំងពីសពកង់សពកង់កង់មុខកង់ក្រោយតាំងពី ឯងលឺសពតាំងពីស្មានតែស្អីអញញ៉ៃ អឺដូចចិត្តថាសពស្អីចា អេលឺសតសពសពខ្ញុំនេះវាព្រឺក្បាល អូសពព្រឺក្បាលវាអាចចឹងដែរដូចថាសពញាប់ឡើងគឺក្បាល សពស្អីញាប់ឡើងគឺក្បាល អាយើងសកត់ស្នប់ព្រោះមិនចឹង អូចុះស្នប់ឯងក៏តឹងឯតឹងដែរឡើងគឺ អាកុំនិយាយលេងពេលឥឡូវយើងមានស្នាប់ហ្គាសស្នាប់អីពីដើមស្នាប់ដៃហ៎សាច់ចឹងហើយចឹង ឥឡូវអាយុប្រហែលបាននៅសពកង់បានទៀត ខ្ញុំហុកហើយ ហុកហើយហុកហើយដឹងនៅញ៉ៃញ៉ៃស្អីធ្វើស្ទៀងឲ្យទៀតមិនទៅពោះ និយាយរឿងមួយទៀតអាសើចហ្នឹងស្រាប់តែទៅជាអ្នកដែលនៅរៀបចំនៅកដាអូខេឡើងសើចកៀងហ៎ ភ័យបានចឹងអូភ័យហ៎ គេមានពីរតុកតុកមួយនោះគេទៅមុន អូ ដល់តុកទៅក្រោយនេះអាតុកហ្នឹងទៅមុនហើយគ្នាសរសេរកំងបត់ហើយដល់តុកទៅក្រោយនេះដូចម៉ួយគេធ្លាប់ស្គាល់ហ៎ទៅដល់ចាប់គេអត់កំងផងគេចុចបត់គេធ្លាប់ដឹងហ៎ចុចបត់ឲ្យជាប់ហើយណាខំយកกระดาษទៅឲ្យណែដល់បត់ខ្ញុំណាណាឥឡូវនេះគាត់មកនេះហើយបងឯងកុំអាលបខំពេកអញ្ចឹងណាមានអីដកកំភ្លើងដាក់លើតុដល់នៅដល់មកដល់បត់មកមក ពីងកាល ដល់បត់មកមកដល់ពេលនេះ ចង្ការគេទៅចង្កេះគេដោះដាក់លេង គេមើលគេដាក់ចុចពឹបពឹបអូជាងអស់បត់ហើយអត់ហ៊ានណានេះនោះកៀងដែរនោះដល់អស់ហើយស្រាប់បងមានបត់អីទៀតទេបងមានបត់អីទៀតទេអត់ទេខ្ញុំអង្គុយហូបអីសិនដាក់បត់ឲ្យគេច្រៀងសិនឡើងបាក់ស្មាតហើយហើយនោះគាត់ថាអេះចកេះដល់បត់បងទៀតហើយ អីក៏ខ្លាចម៉េច បាក់ស្មាតហ្មងគឺគាត់មកនេះដល់បត់បងហើយឲ្យគិតលុយគាត់ណាឲ្យគិតលុយក៏ដល់បត់បងទៀតហ៎ គាត់ណាឲ្យគិតលុយដល់បត់រហូតហ្នឹងហើយមែនអីលោកប្រមាញ់ក៏ញ័រមែន អីមិនញ័រមិនកំភ្លើងឲ្យដល់ទៅពេលនេះទៅក៏ស្វឹងតិចតិចនាំគ្នាទៅចោលកំភ្លើងនឹងបាត់ភ្លើងនៅហ្នឹងលើតុហ្នឹង ផ្លិច ភ្លើងជ័រ គេទិញឲ្យកូនគេលេងគេខ្ជិលកម្មហ្នឹងហើយចឹងក៏ខ្លាចញ័រដែរ អីមិនខ្លាចមិនខ្មៅណាដឹង ហើយល្ងឹតទៀត ហ្នឹងហើយដល់បាត់បងមក ឥឡូវសួរថ្ងៃមួយវិញសត្វអីដែលតិចធ្ងន់ តិចធ្ងន់ជាងគេអាណាតដឹងបើវាយោងតិចរួចសត្វអី ដែលតិចធ្ងន់សត្វមកក៏ភ្លៀងឥឡូវដល់គេថាតម្រៃ ណាធ្ងន់បើមៀតវាធំជាងតិច ប៉ុន្តែតិចវាធំ អ មកថាសត្វអី ខ្ញុំថាតម្រៃតាមគេដែរ លោកអើយលោកហេតុអីក៏ខុសទៅគេឯងមកភ្លៀងបាក់ជើងឥឡូវកលាបមើលវាចូលស្ដាប់អំភ្លីអីវាចូលទៅដល់ក្នុងបានស្ដាប់ឮបើតម្រៃវាចូលស្ដាប់ទៅស៊ីស្មៅទៅមិនដឹងចាស់សំទះដៃអបអរសាទរ ស្អីគេ តែបងឯងទុំស្រួលចូលទៅកាត់ខ្ទេច ស្អីគេកលាតិចធ្ងន់ ចាវាអត់ចេះស្ដាប់ក្រៅទេវាចូលទៅស្ដាប់ក្នុងអំភ្លីហ្នឹងបានមិនចេះស្ដាប់ អូ បើចក្រានវាចូលទៅដល់ក្នុងហ៎ តាណាបែបសឹមរើឃើញកលាតមកទៅ ផ្ទះខ្ញុំកលាតច្រើនខ្ញុំរើទៅឃើញវានៅក្នុងហ្នឹង ឥឡូវសេះឲ្យមនុស្សណាធ្ងន់ជាង អូយវាមិនដែលធ្ងន់ជាងសេះទេតែសេះធ្ងន់ហើយ មនុស្សធ្ងន់ជាង អាម៉េចបានមនុស្សធ្ងន់ សេះស្រាល បីបានស្រា មើលមនុស្សបាត់ជើងតូចមើលមើល ហើយ សេះពេលវាបាត់ជើងតូចវាមានត្រទេ ហើយចាំ វមនុស្សសេះត្រ ត្រអីចាស់ហ៎ ណា ដល់ពេលគាត់សល់លុយសល់កាក់ច្រើនទៅណា អ ណឥឡូវគាត់ធ្វើបន់ណា ធ្វើបន់ចែកណោយ ចាគាត់ធ្វើបន់ចែកណោយគាត់ទិញសរងទិញកណាត់ទិញអីបើកឲ្យគេហ៎ហ្នឹងហើយបងឯងចង់បានទេ ណែឯងបើកសរងដែរ អេខ្ញុំហេបើថាបងឯងចង់បើកខ្ញុំបើកឲ្យ ខ្ញុំចង់បើកដែរឲ្យតាថានេះខ្ញុំចង់បានតា អេបើចង់បានខ្ញុំបើកឲ្យ អើឲ្យតាបើកឲ្យ ហើយខ្ញុំខ្លាចស្អីបងឯងម្នាក់គ្រាន់តែសរងហ្នឹងខ្ញុំខ្លាចអីបើក ទេខ្ញុំរកតែគេបើកហ្នឹងតា ខ្ញុំសួរថាឲ្យតែបងឯងចង់បានពិតប្រាកដអត់ បាទ បើចង់បានខ្ញុំបើកឲ្យ ខ្ញុំមានបង អត់ទេមិនមានបងទេបើបងឯងចង់បើកបងឯងមិនបានបងពីណាបើខ្ញុំមកធ្វើបងឲ្យបងឯង អេខ្ញុំឲ្យថាបើកខ្ញុំបងចាស់ខ្ញុំមានបងចាស់ខ្ញុំបើកបាន បងចាស់ហ្នឹងបើកបាន ហ្នឹងហើយអាចបងថ្មីអត់បើកកើតទេបើបងចាស់បើកបាន បងចាស់បើកបានមែនបងចាស់ស្អីចេះបងចាស់រនឹកឃើញហើយខ្ញុំឆ្ងល់បងប្អូនស្រីថៃគ្រាន់តែបងចាស់ហ្នឹងវាមានស្អីហើយចាំបាច់ផ្ទះដៃតែខ្ញុំឆ្ងល់នេះ អា បងឯងអត់ដែរស្គាល់បងចាស់ទេ អាហ្នឹងយើងមាន2ឆ្នាំទៅយាយមួយគាត់លក់ដីបាន អ ហើយដល់ពេលមកជាតិគាត់ដែរជីកប៉ាហោះទេ មិនបានអត់ដែរជី គាត់ចង់ឃើញសៀមរាបអង្គរ ចា វាស្កឹមស្កាយប៉ុណ្ណា ហ្នឹងហើយ គាត់មិនដែលនេះទៅសំបីតាឡានគាត់មិនដែលជីទេដល់ឡើងទិញតបុតកប៉ាល់ហោះជីឡើងទៅគាត់ដឹងថាលេខកៅអីប្រមាណដល់ដឹងទៅអង្គុយកន្លែងកៅអីអន្តរជាតិគេធ្វើខ្លះ ចា ស្រាប់ប៉ុណ្ណេះកប៉ាល់ហោះហ្នឹងណែនាំគាត់មិនក៏គាត់មិនទៅទេអាលេខគាត់នៅក្រោយអត់ទៅដល់អត់ទៅហ្នឹងនិយាយពីអ្នកដែលធ្វើការនៅនេះកប៉ាល់ហោះនៅអូតេសផងអីផងខំពយល់មិនព្រមទៅអត់ទៅទៀតអត់ទៅហើយសួរទៅណាថាខ្ញុំទៅសៀមរាបខ្ញុំចង់ឃើញក ហ្នឹង ឥឡូវហ្នឹងនៅកៅអីក្រោយនោះអត់ទេខ្ញុំអង្គុយកៅអីហ្នឹងហើយស្រួលណាស់ ចា អង្គុយក្រោយមិនកើតទេខ្ញុំធ្លាប់ជិះឡានណាលាក់ណា អូត្រូវហើយ ព្រោះស្រាប់ដល់គេបញ្យលមិនកើតអីមិនកើតហើយអ្នកដែលគេមានម្ចាស់កៅអីគេឈរកាន់កតាបហ្នឹងស្រាប់មានម្នាក់មកខ្សឹបចាប់គាត់ទៅ អង្គុយកៅអី អង្គុយក្រោយកៅអីគាត់ ចា ដល់ពេលអ្នកដែលបញ្យលមុនគេមកអុយអូចោះអ្នកឯងថាម៉េចបានតែគាត់ស្ដាប់បានអូចោះមានថាម៉េចគាត់សួរគាត់ថាណែទិញតបុតប៉ោះហងទៅណាថាទៅសៀមរាបបើទៅសៀមរាបណែនោះកៅអីនោះបានចុះនៅសៀមរាបនៅក្រោយណានៅនេះគេអត់ចុះសៀមរាបទេគាត់ខ្លាចអត់ចុះសៀមរាបទៅអង្គុយនោះស្មានអាកៅអីនេះគេចុះនៅទន្លេសាប ហើយកប៉ាល់ហោះតែមួយសោះ ក៏តែមួយ អូជួនកាលគាត់គិតមិនឃើញនឹកមិនឃើញហ្នឹងណាតែឥឡូវគាត់ទៅនៅអាមេរិកបាត់ហើយ អ ឥឡូវខ្ញុំសួរអីចាក់ស្ដើងសល់ក្រាស់ចាក់ក្រាស់សល់ស្ដើងស្អី អប៉ៅ មែន ស្អីគេ ចាក់ថ្នល់ ណែកុំនិយាយផ្ដេសផ្ដាស់ស្អប់ហ៎ និយាយផ្ដេសផ្ដាស់ហ្មង ចាក់ថ្នល់បើចាក់ក្រាស់ជាប់បើចាក់ស្ដើងអត់ជាប់ ហ្នឹងចឹងហ៎បើចាក់ស្ដើងសល់លុយក្រាស់ ឃើញទេគាត់ថាបើគេលើឥឡូវគេចាក់ក្រាស់ហ่าឃើញទេគេលើចាក់ស្ដើងហើយដើម្បីឲ្យថ្នល់ហ្នឹងវាជាប់បានយូរហ្នឹងហើយល្អណាស់ ចាដោយមនុស្សបើយើងអញ្ចឹងតែចាស់តែឥឡូវនោះគេឈូសណាផ្លូវជាតិលេខ6អូឈូសយកអាផុកក្រោមចេញហ្មងឲ្យចាក់សិតតែខ្សាច់ ហ្នឹងហើយ ដើម្បីឲ្យកុំឲ្យវាស្រុតទៀតណាតែគ្រាន់តែថាបើចាក់ដល់ណាក៏ដោយកម្រាស់ណាក៏ដោយក៏មិនឈ្នះពួកអាកន្ថែអាដេញឯកុងតឺន័រតឡើងចង់40ម៉ែត្រ50ម៉ែត្រដែរ ហ្នឹងហើយវាអត់នេះទេរាជរដ្ឋាភិបាលអត់ហ្នឹងហើយសម្ដេចដៃជោលោកប្រកាសហើយថាត្រូវកាត់ចេញឲ្យវានៅ នេះហើយអញ្ចឹងដល់ពេលថ្លឹងចេះតែមករួចដែរណែមានកន្លែងថ្លឹង ហ្នឹងហើយ ឥឡូវខ្ញុំសួរវិញ សួរស្អីអូ ធំជាងមួយម៉ាន ធំជាមួយមិនដែរ2ហ្នឹង ធំជាង2 3 ធំជាង3 4 ធំជាង4 5 ធំជាង5 6 ធំជាង6 7 ធំជាង7 8 ភ្លើធំជាង7កសាំង អេលោកព្រមម៉ារៀនសូត្រពីណាមកក៏សម្បើមដែរណាអត់មានបាននិយាយគ្នាមុនសោះ ទេកាលពីតូចខ្ញុំអត់បានរៀនពីគ្រូទេ ហើយទៅរៀនពីណាមកបាទលែអាឡក់ដូចកូនក្មេង អត់ដល់ពេលស្លមជូបានដឹងថាអូកសាំងធំជាង7អាហ្នឹងដូចគេសម្ពោធចឹងណា ហ្នឹងហើយ ផ្ទះធ្វើឲ្យมันមានកម្មវិធីឡើងផ្ទះ ដូចគ្នា ផ្ទះធ្វើឲ្យបានឡើង អើ ដូចខុសពីមនុស្សណា អាមិនបាទខុសពីមនុស្ស ផ្ទះធ្វើឲ្យបានឡើង ហ្នឹងហើយ មនុស្សឡើងហើយ បានស្អី បានទៅនៅដាវខុសពីមនុស្សដែរដាវ ហើយពីថៃ ដាវបើគេចង់ចាក់គេដកពីស្រោមទៅចាក់មនុស្សដាក់ស្រោមហើយ បានស្អី បានយកទៅព្យួរទុកស្វាយខុសពីមនុស្សដែរស្វាយ ថៃ ស្វាយបើគេចង់ សាប់ សាប់គេលាងសិនលាងហើយស្វាយលាងហើយបានសាប់មនុស្សសាប់ហើយ បានស្អីទៀតហើយ បានចាក់ទឹកត្រីចូល ត្រីចូលស្អី ចូលស្វាយលើទេអាណាសាប់ស្វាយហើយចាក់ទឹកត្រីចោលអីទូទឹកកកខុសពីមនុស្សដែរ ថៃបាទខុស ទូទឹកកកបើចង់ឲ្យទឹកកកក្នុងទូវារឹងគេដោតភ្លើងទូទឹកកកដោតហើយបានរឹង អើ មនុស្សរឹងហើយ អូយស្អីទៀតហើយ បានយកទឹកកកនឹងទៅកាំ ឥឡូវចង់សួរបងឯងមួយទៀត សួរអី សួរថាឡានមាន2ឡានមួយដឹកសាច់ឡានមួយដឹកដុំថ្មឆ្កែបល់តាមឡានណា ខ្ញុំធ្លាប់អាហ្នឹងឡានមាន2ចឹងហ៎ ហ្នឹងហើយ ឡានមួយដឹកសាច់មួយដាច់ដឹកដុំថ្ម អើ គ្មានឡានណាទៅស៊ីដុំថ្មទេឡានមានតែរត់តាមឡានដឹកសាច់ អូអរគុណច្រើនបានន័យថាកំណត់លោកព្រហ្មញ្ញដូចឆ្កែដែរចេះអើយចេះតាមឡានដឹកសាច់ស្មា និយាយទៅធ្ងន់បាត់ដបងហ្នឹងហ្មងនេះឲ្យមនុស្សស្គាល់មកកណោឥឡូវខ្ញុំសួរដែរហ្នឹងវិញ យើងលូកលោបញ្ញាគ្នា ឡានមួយដឹកសាច់ឡានមួយដឹកដុំថ្មតើឆ្កែរត់តាមឡានណា ខ្ញុំមិនភ្លើថាតាមឡានដឹកសាច់ទេខ្ញុំថាកំណត់ដូចឆ្កែឆ្កែបោលតាមឡានដឹកថ្ម ល្អណាស់យាយយមានកំណត់អន់ជាងឆ្កែទៅទៀត បាយឥឡូវថតឥឡូវថតសុខភាពល្អ បើនៅស្រុកអាមេរិកតែសរសើរថាថតគេខឹង មិនបានគេខឹង គេខឹងណា ថៃបានគេខឹង អូតែខ្ញុំតាំងពីថតទៅឃើញគេថតក៏មើល អូតែខ្ញុំអូយបើថតតែមិនឲ្យមើលមិនបង ថតក៏មើលតាំងពីថតមកមិនដែលភ្លើខ្ញុំ មែនអីថៃរឿងអី ទេវាឆ្លាតតាំងពីថតមិនដែលភ្លើ អូ ឃើញកំថតគេថតក៏មើល អូអូយឆ្ងល់ដល់ហឹមលឹមចេះឆ្ងល់ស្អីគេអូយខ្ញុំអត់ដឹងទេខ្ញុំនៅកំមុំខ្ញុំតំធំខ្ញុំអត់ដឹងទេ ឥឡូវគេទៅប្រាប់ ថៃ ចោលលួចម៉ូតូ ចោលលួចម៉ូតូ ចោលលួចម៉ូតូប៉ូលីសបាត់កង់ ស្អីគេចោលលួចម៉ូតូប៉ូលីសទៅបាត់កង់ ខ្ញុំទៅគេប្រាប់មកគេរាយការណ៍មកតាមឯកោមចោលនោះវាលួចម៉ូតូ ម៉ូតូថ្មីអញ្ចឹង តូថ្មី អញ្ចឹង ស្រាប់តែមកដល់អញ្ចឹងចោលនោះវាជិះមកដល់កន្លែងប៉ូលីសគេមិនធ្វើអីដែរបាទឆែកឆេ ចាត្រូវឲ្យគេឆែកឆេ ដល់ពេលឆែកឆេ ម៉ូតូហ្នឹងវាអត់មាន ម៉ូតូចំបើលួចគេដែលមានក្រដាសស្នាមស្អី អ ដល់ពេលនេះឆែកឆេវាអត់ទៅវាផប៉ូលីសថា នេះផ្ទះខ្ញុំនៅចិត្តហ្នឹងឯងខ្ញុំភ្លេចតែខ្ញុំទៅយកกระดาษស្នាមកឲ្យ ហ្នឹងហើយ ហ្នឹងហើយឥឡូវខ្ញុំអត់មានអីជីខ្ញុំខ្ចីកង់សិន អចឹងអាងទុកម៉ូតូហ្នឹងហើយយកកង់ ទៅឃើញខ្ញុំម៉ូតូថ្មីចែ012ទៅហើយយកទៅកង់ខ្ញុំនេះយកទៅចាំមកសទូម្ចាស់គេមកដល់ ម្ចាស់ម៉ូតូនឹងមកដល់ គេមកដល់គេមានกระดาษស្នាមគេថានេះម៉ូតូខ្ញុំហាមិញម្ចាស់គេទៅយកกระดาษស្នាមអត់ទេវាលួចខ្ញុំមកលួចមកឥឡូវគេយកម៉ូតូទៅប៉ូលីសបាត់កង់វាមានយកមកឲ្យវិញណាចឹង ឥឡូវអាយុប្រហែលបាននៅសប់កង់បានទៀត ខ្ញុំហុកហើយ ហុកហើយហុកហើយដឹងនៅញ៉ៃញ៉ៃស្អីធ្វើស្ទៀវឲ្យទៀតមិនទៅបួសហ ុកទៅបួសអាហ្នឹងក៏បានហុកទេ តែខ្ញុំហុកដែរបងខ្ញុំចង់ទៅបួសដែរ ស្អីគេ ខ្ញុំដូចចង់ទៅបួសដែរ ខ្ញុំហុកទៅបួសបានតែណែឯងអត់ទេ យេបើខ្ញុំអាយុ60ដែរខ្ញុំទៅបួសមិនបាន ណែឯងហុកដែរ ចា អេដល់ខាងស្រីហុកដូច បើចា ហុកនេះដូចចូលប្លែកហុក ស្អីគេ អេណែឯងខ្ញុំហុក គេមើលមកឃើញក្មេងអី ហ្នឹងហើយហុកប្លែកណែឯង ហុក វាអាច អូយពីតាពីអើសួរថាខ្ញុំប្លែកកន្លែងណា ទេខ្ញុំចង់ដឹងថាចំណាស់ហ្នឹងហើយហុកប្លែក ដូចជាញយពេកហ៎លោកប្រមាញនិយាយតែម្ដងបានហើយខ្ញុំស្ដាប់បានហើយកុំសូវមកម្នាក់ឯងអត់មានឃើញប្អូនមកជាមួយណា អេបើឡើងម៉ូតូវឹបមកវាអង្គុយលើកែបហើយ អង្គុយធ្វើស្អី អង្គុយម៉ូតូអាលាក់គ្នាឡើងលៀនដាន ហើយនឹងឲ្យទៅផ្ទះវិញ ទៅអីមកវាមកតាម មកខ្ញុំវិញផ្ទះភ្លាមទៅបាក់ក ផ្ទះទៅអត់ងាយបាក់ទេផ្ទះឆ្ងក់មកវិញយ៉ាងហើយខ្ញុំផ្ទះម៉ានដងហើយផ្ទះដែរឯងទេលក់ទៅភ្លឺហើយវានៅអង្គុយទទួលភួយអន់ចិត្តអីខ្ញុំបើកភួយផ្ទះម៉ាំងម៉ាំងវាងូក្បាលដែរហ្នឹងខ្ញុំបែរទៅធ្វើទាហានបារាំងមកវាអត់ខ្លាចមេសោះ អត់ខ្លាចទេ ហ្នឹងហើយ អូក៏ខ្ញុំវិញកាច់កជាមួយទឹកឥឡូវហ្នឹង រឿងទឹកដូចវាឯងត្រីហ្នឹងអត់ខ្លាចទឹកទេ អត់ហើយ មួយដឹងបានដល់អានោះដូចនាគហ្នឹងមួយទឹកព្រោះទឹកទៀតមកវិធានប្រជុំនេះមិន ស្អីព្រោះទឹកស្អី ហ៎ ព្រោះទឹកស្អី ព្រោះទឹកបានព្រោះទឹកមិនទេឡើយបើព្រោះភ្លើងមក ចាំទឹកល្អទេកែព្រោះទឹកចឹងចាប់ជាមួយក្នុងនោះទឹកស្អីមើល អើវាមិនសូវបានទឹកល្អផងតែវាព្រោះគឺច្រើនទៅខ្លះហ្នឹងហើយ គេស្រួលពួលបងអូនខ្ញុំមានណាតែខ្ញុំមិននិយាយទេបងអូនខ្ញុំសុភាពគេអត់និយាយអត់ស្ដីទេអង្គុយតែញ៉ាំ អត់ចាំថាបងអូនហ្នឹងទៅធ្វើជាជី ជីណាឥឡូវវាសឹកវិញហើយ សឹកស្អីថាទៅណាបួសមែនទេ ណែនិយាយស្អីមើលពួនតែភ្លេងសើច មើលវាសើចបង មានយាយមួយនៅស្រុកខ្ញុំណាអាយុ60 70ឯនៅឲ្យព្រើ លក់ដីបានហ្នឹង អូគាត់មានណាឥឡូវ ទៅលក់ដីបានដើរកាត់ភូមិអន្តនាគេបញ្ជូគាត់ផាត់ក្រែមលាបពីដើមមួយថ្ងៃចាហ្នឹងហើយលាបឯងឡើងអស់បោះចោលលាបទៀតដើរញៀបនិយាយពីកន្លែងខ្មោចងាប់ក៏ញៀមដែរដើរឲ្យគេឃើញគាត់ស្រស់នោះតែចំអានទឹកលុកផឹកណៅជូពីរនាក់នោះចាយាយហ្នឹងមានលុយបែបចាំបានប្តីណាបើអាយុ66ណា ហ្នឹងហើយ ចាំដល់ពេលនេះមកដល់អេអូនទៅតាមមើលមែន ហ្នឹងហើយ បងមានការអីបងដល់ពេលចែកត្រូវគ្នាការអានេះផ្សិតគ្នាគេហើយចាំមើលយាយហ្នឹងបាន3ថ្ងៃនេះការឲ្យ3ថ្ងៃងាប់ដោយសារដៃអញលុយទាំងអស់ទៅលើអញអានោះថាចែកអញផងវើដល់ពេលការទុកចិត្តការមួយយាយហ្នឹង3ថ្ងៃមែនដូចវាសន្យាចឹង3ថ្ងៃងាប់ស្រូវ យាយចិត្តចំណាស់ហ្នឹងហើយចង់យក មិនងាប់យាយទេងាប់អាទិត្យហ្នឹងហើយបាវយាយហ្នឹងហួសទៅលេបាក់គោហ្នឹងថាហួសថ្ងៃខែនេះវារៀងងាប់ដល់មានអីយាយហ្នឹងនៅដែរ ចឹងយាយហ្នឹងគាត់រៀនស្អីគាត់ខ្ពស់ហើយ ហ្នឹងហើយ ចង់បានត្រង់សម្បត្តិគេបាបអាហ្នឹងឯងបាប។ គេណា អូនេះ ធម៌អី អេមីនី អេមីនី បញ្ញកម្មមេ ខ្ញុំថាការមែនអត់ នឹង ខ្ញុំចង់រៀនធម៌បង ហ្នឹងហើយធម៌ អញ្ចឹងហ៎ចាំឯងនិយាយពីមួយខ្ញុំរៀនតាម អេមីនី អេមីនី បញ្ញកម្មមេ បញ្ញកម្មមេ តាមីណា អេមីណា តាមីណា តាមីណា អ៊ីមីណឹងអូអេតទៀតទៅ ហ្នឹងហើយតែថាម្ដងទៀត អេ អេមីនី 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 បញ្ញកម្មមេ បញ្ញកម្មមេ តាមីណា តាមីណា អ៊ីមីណឹង អ៊ីមីណឹងស្អីទៀត តៃហៈ តៃហៈ តៃហាំង តៃហាំង តៃអស់កម្លាំង តៃអស់កម្លាំង ឯតៃទៀត សួរធម៌ថ្ងៃណាខ្ញុំទៅជួបលោកពូសុធាបើអត់មានធម៌តៃហាំងតៃហាំងទេ បើអត់ខ្ញុំនេះ ចាំខ្ញុំទៅជួបលោកសិន ជួបលោកទៅ ខ្ញុំសួរលោកឲ្យបានច្បាស់សួរលោកតាមត្រង់ត្រង់តៃហាក់តៃហាំង ណា តៃអាកម្លាំងស្អែកតៃទៀតទៀតតែខ្ញុំសួរលោកលោកអត់មានឥឡូវខ្ញុំទៅស៊ីសាច់ហាត់ឈាមជាមួយគ្នា ធម៌ហ្នឹងវាអញ្ចឹងតាថ្ងៃហ្នឹងហ្នឹងដូចថាទទួលទៅវាយូរទៅភាវនាសមាធិយូរពេកដែលថាវាអស់កម្លាំងស្អែកហ្នឹងបានគេភាវនាទៀត ហ្នឹងហើយ ហ្នឹងហើយ ហ្នឹងហើយគឺភាវនាគាត់តែតៃហាក់តៃហាំងនេះ ហ្នឹងហើយសួរធម៌ហ្នឹងចឹងមែន ចឹងមែន តដាក់ស្រអូកប៉ុន្តែអានថាតៃហ្នឹងហើយហាំងហ្នឹងហដាក់ស្រអំហាំងណាដូចជា អាស្អែកអស់កម្លាំងទៅអត់មាន ឯងអស់កម្លាំងហ្នឹងគេចង់និយាយស្អែកអស់កម្លាំងទទួលធម៌ហ្នឹងទៀតដល់រៀនធម៌ប្រុងមកររឿងអាចារ្យណាទៅវិញ អេឆ្ងល់ដូចចម្លែកជាងអង្គុយស្គាល់ពុកនេះបាទនេះខ្ញុំឆ្ងល់ចឹងទៀតបងភ្លេងបុរាណយើងគេថាមានភ្លេងខ្មែរភ្លេងពិណពាទ្យភ្លេងក្រងខែក ចា គេថាចុះឆ្ងល់ពិណពាទ្យមិនមកជីចាំបាច់លេងច្រើនទៀតហ្នឹងលេងតែ3នាក់ឯងបានហើយ អត់ទេគ្រប់របស់គេ មិនបានគ្រប់របស់គេអាហ្នឹងវាមាននេះចឹងមានកសភោកធំនាដែកនាធំកងតូចកងធំហ្នឹងកងអាវិញខ្លួនណាស្រឡៃ ឈប់ឈើ ព្រោះជាងគេឈប់ជើង ហ្នឹង ស្រឡៃហ្នឹង កងទូសុំអីបងកងទូកង មិនបងស្កបងស្កអាណាក៏ចាប់ទុកកពូតព្រីនេះអាហ្នឹងស្កចាប់ទុកកពូតព្រី ចាប់ទុកកពូតព្រីមីងកំធ្វើពូទុកកពូធ្វើមីងអូបានស្កធំមីងពូមីងពូមីងពូជើងតាំងទ្រូពូពីលើមីងដោះពោះកពីមីងនៅបន្ទោពូក៏ចាំស្ដាប់ទៅវាឆ្លើយអញ្ចឹង ឥឡូវទៅស្អីនេះ ដល់ពេលនេះហើយបានអានេះធំគេរះក្នុងមុងបើដល់អានេះតូចអានេះដែកតាំងណាស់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 តាណាបែបចងខ្សែមុងតាំង អីទៀតបានកងធំទ្រាំទៅ តាំងណាស់ទ្រាំទៀត អាទ្រាំទៅបំលឺ អីទៀតបានឆឹងឈប់ឲ្យឆឹងឈប់ឲ្យឆឹងឈប់ឲ្យឆឹងអាណាត់ស្រឡៃក្រោយទេទេអញមិនឲ្យទេតែតើថាអញមិនតើទេតើតែមេតាមិនតើទេអញមិនឲ្យទេអញមិនលុបតើទេ អីភ្លេងស្រឡៃខ្ញុំតើខ្ញុំមិនតើណា ច្បាស់ទៅចឹង ហាក់តែតើហាក់នេះរួចចាឃើញសាប់ឃើញលុបគាត់តែភ្លេងពិនពាទ្យទៅក៏មានបាត់បែបអីយកច្រើនណា យកចាំបាច់វាចឹង ថ្ងៃមុនតាមួយចាស់បងឯងមកចាស់ហើយផឹកស្យាស្វឹងចាស់ចូលទៅការ៉ាអូខេ ទៅធាក់កង់ទៀតអត់ថ្ងៃធាក់កង់ទៀតអត់គាត់ថាកង់គាត់ទៅ08ពួកគាត់ធ្លាប់អានេះនេះវាយកអានេះក្នុងកង់ទៅលេខ8អាមួយនៅមូលអាមួយលេខ8 08ធាក់កង់ទៅដល់គេសុំច្រៀងការ៉ាអូខេ ចា មីនាងមកបាត់ប្រមាណតាមជនបទ ហ្នឹងហើយ គេថាមកបាត់500តា300បានហើយតថ្លៃគេទៀតហើយតាចូលចិត្តច្រៀងបាត់អីមើលអាបាត់រំវងពីដើមណា ដាក់ឲ្យតាមកមួយខ្សែហ្នឹងមើល1ម៉ោង300យកលុយមុនយកហ្នឹងទុកឲ្យគេ500មក គាត់ជាបាត់អីបាត់ស្រីស្រស់5ព្រៃអូគាត់លេងនេះគេនេះគេចាក់រ៉ាខេចាក់រ៉ាខេមកចាក់បឹបតែគេជាស្រីស្រស់5ព្រៃតាស្រីនេះតាស្រីស្រស់5ព្រៃតាស្រីនេះតាណាតតខ្ញុំតណាតមិនត្រូវសួរគេណាកូនដាសាមកត្រៀមការប្រយ័ត្នខ្ញុំសួរប៉ុណ្ណាអារវាពេលតែគ្រាន់តែសួរប៉ុណ្ណាទៅអារប្រមាណមានមេអញថានឹងខាត់អស់ចឹង យកស្រីនឹងស្រីណាល្អដូចទេវើជាស្រីស្រុកស្រីមានស្រីណាល្អដូចអូជុំជានេះជុំជាឯងមកលុយបាត់300សឹកជ្រាបការ៉ាអូខេនាងឯងកោកោទេកោមើលអញជ្រៀងអត់ទាន់នេះវាប្រមូលអក្សរទៅណាអស់លីគាត់ណាស្រេមួយមិនទុកអញមើលអញគេថាអញមើលតត្រាពេលល្ងាចចឹងណាលឺឡើងមើលតទៀតបានការ៉ាអូខេរត់ឯងទៅជួទៅអស់អាបើសម័យគេការ៉ាអូខេរត់ចឹងមកប្រព័ន្ធមើលបានខ្លួនឯងអញតែទៅទាលុយឲ្យលុយវិញមកលុយ500ហ្នឹង500សំហ្នឹងហើយលែងខំទៅបាត់សួរប្តីទៅអស់មួយថ្ងៃចេញពីនេះទៅនេះទៅណាចេញពីនេះទៅនេះទៅណាគេសួរទៅអស់ហ្នឹងហើយមានប្រពន្ធនឹងសួរចឹងតែដល់ចិត្តភ្លឺទៅមើលឥឡូវគេអត់ទាន់សួរដល់ក្រោកហើយម៉ោង10ក្រោកស្មើគ្នាសួរឯងបាត់រាល់យប់2ខែជាប់គ្នាខ្ញុំមិនទាន់សួរទៅណាយប់ផឹកស៊ីមួយមិត្តភក្តិអើផឹកស៊ីហើយនឹងចេញទៅណាទៀតការ៉ាអូខេហ្នឹងណាបើចេញពីការ៉ាអូខេអត់មកផ្ទះនេះទៅណាទៅជួបនេះនាងអីអាខ្ញុំដឹងទៅដេកជាមួយគេអាយូរម្ដងឲ្យគេប៉ុន្មាន10ដុល្លារអាឥឡូវនៅមួយខ្ញុំ10ដែរអេប្រពន្ធហ្នឹងហើយគេទិញកូនជ្រូកមួយពេលណាប្តីកេះ10 10 10 10តែមួយខែបោកកូនជ្រូករាប់លុយទាំងអស់គ្នាហ្នឹងហើយបោកភូសរាប់លុយមកតែនេះទៅរាប់10 10 10 10ឃើញក្តារ100ប្តីទៅឡោអាខ្ញុំដាក់ទៅ10 10អា100នេះពីណាមកប្រពន្ធគេថាអើគេមិនមែនរិះដូចឯងណាតាមតែអូនកុំជឿប្រពន្ធដាក់ក្តារ100នេះគឺដាក់កំញោនប្តីហ្នឹងហើយកាលណាឃើញអញ្ចឹងទៅលែងដែរប្តីអញសង្ស័យតែមាននេះមកតែដាក់កំញោនទេស្រីខ្មែរណាគេទៅធ្វើអញ្ចឹងហ៎ប៉ុន្តែគេដេញជើងមនុស្សប្តីប៉ុណ្ណាពេកអត់រៀនទៅទៀតយូរអត់ទុកចិត្តប្រពន្ធនេះលែងដែរអត់រៀនទៅទៀតមកវិញអត់រៀនចូលផ្ទះទៅសវឹងតាបញ្ចូលមកដល់ពោះទ្វារផ្ទះពោប្រពន្ធអត់បានឲ្យបើសម្បឹងមែនតើដេកនៅមុខផ្ទះដេកមិនភ្នែកទៅមលីវតែឆ្កែដឹកមាត់គេលើតាយ៉ាម៉ែវានៅប្រើស្ទីលអឺរ៉ុបបើភ្នែកមកតែនៅក្នុងភូមិខ្ញុំមកបងមានកូនក្រមុំតែមួយទេការពារណាសុកចិត្តខ្លួនឯងដេកផ្ទះថ្មធ្វើផ្ទះឈើលើដើម្បីឲ្យកូននោះដេកផ្ទះឈើគេលោកមានគេទៅចាប់លោទៅកូនវាកោះក្តារលឺចាហើយទៅរឿងហ្នឹងដែរទេគេប្រាប់ដែរហ្នឹងអញ្ចឹងហ៎ហ្នឹងហើយចាកូនវាកោះក្តារលឺចាប់ពាក់ក្តារទៀតមេបែបមួយអាទិត្យដែរហើយមួយអាទិត្យចេះប្រុងចាំស្ដាប់មើលបើថានេះហើយកូនហ្នឹងក៏នេះដែរកូនតាមិនអីទេកូនដែរប្រាប់កូនថាបើគេមានកាយអីខ្លួនឯងកោះក្តារលឺដូចថាមលោបអីធ្វើខុសច្បាប់ខុសទម្លាប់អីឲ្យម៉ែឪជួយគ្រាន់តែគោះក្តារអញ្ចឹងទៅម៉ែលឺហើយហ្នឹងហើយលឺឡើងទៅជួយហើយអត់ហ៊ានធ្វើផ្ទះថ្មទេស្រាប់ប្រយប់ហ្នឹងស្ងាត់ឆឹងស្ងាត់ឆឹងស្រាប់ព្រឹកឡើងកូនហ្នឹងមកអង្គុយយំហ៎មកចឹងមកយំហើយប្រាប់ថាមានគេមលោប គេលោបអី ហ្នឹងហើយ អូថាអត់បិចក៏វាមិនស្រែក វាអត់ស្រែកម៉ែនឹងបន្ទោថាចំមិនក៏មិនស្រែកហើយជើងនឹងជើងមានក៏មិនគោះអាបើថាគេមលោបមិនគោះ គោះជើងទៅម៉ែលើ ហ្នឹងហើយស្រាប់នាងនឹងថាឲ្យគោះហ្មិចបើវាលើកជើងផុតក្តារអស់ហើយចាំមាត់មានក៏មិនស្រែកមាត់មានស្រែកហើយបើមាត់ចោលមាត់ខ្ញុំជាប់គ្នាអូចត់ដៃគោះបានមិនគោះអត់ទេតែខ្ញុំឡៃស្រាក់ចកេះចោល ហើយចោលឥឡូវកូនទៅទួយចោលហើយគេមលោបានហើយដល់តែយំនៅម៉ែថាយំធ្វើស្អីទៀតអាយំខ្ញុំស្ដាយស្អីហ่าឥឡូវបើចឹងទៅហើយនឹងស្ដាយស្អីស្ដាយមិនដឹងថ្ងៃណាវាមកទៀតណែតែបែបម៉ែវាមិនរឿងពិតវាមិនដល់ប៉ុណ្្នឹងមានតែគេមលោផងនៅរងចាំឲ្យគេមកទៀត រឿងរាជនីនឹងរណានាមៀតធំហើយដោយថាវាគ្រប់អវយវៈធំមកមុនចាប់មានម្នាក់នោះសាច់ដុំអូគេទៅឈរតម្រង់ជួរទាំងអស់គ្នានឹងរឿងបុរាណដល់ពេលនេះហើយវាសាច់ដុំមែនប៉ុន្តែដល់មើលមកជួរល្វែងក្រមគេសិតឲ្យដោះរាវអស់អូចាប់ដល់ពេលនេះឃើញដូចមិនតំណងទូចចាប់ទៅសើចមៀតដឹងអីបើរឿងហ្នឹងគេថាអញ្ចឹងណាហ្នឹងចាប់បដល់ពេលនេះទៅគេបង្អាប់ទៅអង្គុយក្រោយវាំងនោះយំអញ្ចឹងចាប់តែទេវតាហ្នឹងគេនិមិត្តជាឥសីមកដល់កូនកចាយយំអីខ្ញុំនឹងមៀតធំដែរតែគ្រាន់តែថាដែលរបស់ដែលគេត្រូវការនោះវាទូចអូយដល់ពេលអេចឹងចាំតាជួយយ៉ាងម៉េចជប់បោះសេះដាក់ហ្មងអូងាប់ហើយចាប់ដល់ពេលនេះមានអីតានឹងជួយបានមែនជួយមែនបោះសេះឡើងយល់ចាប់ទៅដល់ទៅឈរតម្រង់ជួរម្ដងទៀតគេរាជនីនេះគេយកបានមែនអាពិសេសរឿងពិតអីរឿងពិតពីដើមមកចឹងហ៎ដល់ពេលនេះវាចំមិនអីណែបងស្រីនោះណាចាគេខឹងប្តីគេនឹងមានល្អិតដែរហ្នឹងហើយណាឥឡូវហ្នឹងប្អូនថ្លៃគេនេះមាននិស័យគេចាំជួយនោះឯងទៅចាប់បលអ៊ូមកយប់ហ្នឹងព្រឹកឡើងគ្នាអត់ទាន់ក្រោកផងហ្នឹងហើយចាប់ទៅដាស់ម៉ោង4 ចិត្តភ្លឺណាដាស់អីទៅគេហ្នឹងរវាយប្តីនោះអុយប្តីនោះចាប់ម៉ោង4 ចិត្តភ្លឺទាញសេះក្រោកទៅវឹងទៅដល់ទៅជួបវិស័យយ៉ាងមែនជួបមែនអាម៉េចហ្នឹងប្រពន្ធខ្ញុំររឿងណាសូមឲ្យលោកតាជួយឲ្យទៅបានណាឯងដូចថាវាបានធំធាត់គេអញ្ចឹងណាចាប់ដល់លោកនេះព្រមមកទៅទូចាប់គេតានឹងគាត់នេះឲ្យចឹងដាក់បោះសេះដូចគ្នាចាប់គេខាបបោះសេះនឹងដាក់ទៅយល់ហ្មងអូទៅដល់ហ្នឹងហើយសบายចិត្តណាឲ្យទៅដល់គាត់នៅភ្លឺឡើងទៅដល់កន្លែងណែផ្ទះប្រពន្ធនឹងវិញណាបើកឲ្យប្រពន្ធមើលមកបើខ្វាំងប៉ះចំសេះញីចៅគ្នាបដោយហើយចាំបាច់ក៏មិនដាក់សេះឈ្មោះទៅជីសេះច្រឡំទៅជីសេះញីទៅចុះពេលបើជីសេះញីទៅគេដល់ញីហ្នឹងហើយចុះបើពេលព្រឹកប្រើអាណាដឹងប្រពន្ធដាញ់ផងឡើងផែលសេះខុសណែឥឡូវនឹងដឹងដំណឹងមួយដឹងអីគេគេថាបើសិនតែចាប់តកែយំថ្ងៃបានណាតូចក៏ដោយធំក៏ដោយគេដូរម៉ូតូអា012ឲ្យមួយខ្ញុំចាប់ថ្ងៃណាក៏បានដែរចាប់បានតែតកែយំថ្ងៃហ៎ខ្ញុំរកអត់បានទេតែខ្ញុំមកឲ្យតែពេលម៉ោង1ម៉ោង2ទឹកកែខ្ញុំបងលម៉ាយកមុំម៉ាយកមុំចាំតែម៉ាយតកែឲ្យតែម៉ាយឈប់និយាយមកឲ្យរកតកែយំថ្ងៃហើយរកតកែយំថ្ងៃគេទៅយំពេលថ្ងៃម៉ោង2ម៉ោង1ហ្នឹងមិនទេតកែយំថ្ងៃហ្នឹងអាហ្នឹងមកគេដូរម៉ូតូគេដូចឈួតចឹងអាណាតកែណាតកែវាយំតកែទៅរត់យំថ្ងៃអាតកែយំតកែហ្នឹងមកកណោហ្នឹងអាហ្នឹងមានតកែព្រមហ្នឹងអាតកែយំថ្ងៃមួយមានតកែយំថ្ងៃហ្នឹងមានហ្នឹងហើយនៅផ្ទះនៅមុខ37មករាតកែហ្នឹងមុខស្តៀងពុំម៉ាញយំថ្ងៃអញ្ចឹងគេយកម៉ូតូបាត់ហើយ។ មកសួរកន្លែងណាដែលគេធ្វើបាន កន្លែងដែលគេធ្វើបានមិនកូនសួរ ម្នាក់នោះចាប់តកែ3ខាំ 3ខាំ ឥឡូវឲ្យពេទ្យដេបានហើយ អើបើចាប់ដល់តកែបានធំឡើងឡើងមិនក៏មិនទុកអញ្ចឹង 3តកែទៅឲ្យវាខាំមិនតំងន់3ខាំទេ យ៉ាប់មែនក៏ទៅមនុស្សទូជើងទូក្បាលធំកដាលថ្លែនអញ្ចឹងបាក់យកឈើគ្នានិយាយស្អីនិយាយឲ្យមាន។